ខ្ញុំសូមជំរាបដល់បងប្អូនខ្មែរទាំងអស់ចាម្ដងទៀតចាអត់តន់បាទចាជាដំបូងខ្ញុំគណៈខ្ញុំសូមថ្លែងបង្គំប្រជាជននេះខ្ញុំក៏សូមជំរាបសួរដល់បងប្អូនខ្មែរទាំងអស់គ្នាចាឥឡូវចូលសាច់រឿងទៅ9មិថុនា9មិថុនាយើងទាំងអស់គ្នាត្រូវតែចាប់អាគុកហ៊ុនសែនទៅដាក់ ICC ឈ្មោះគាត់របស់គាត់គឺគុកឈ្មោះគាត់ថាអាគុក ICC ហ៊ុនសែន11ថ្ងៃទៀតឈ្មោះថាអាគុក ICC ចាបងប្អូនចាំហ៊ុនសែន11ថ្ងៃទៀតឈ្មោះថាអាគុក ICC ខ្ញុំបានបញ្ជាក់ដល់ប្រមុំបងប្អូនទាំងអស់គ្នាចាម្ដងនេះយើងហេតុអីបានយើងងើបយើងមិនចង់ងើបទេបើយើងមិនងើបមុខមាត់បងប្អូននេះនៅខ្មៅគេថាចេះខ្មៅក៏ខ្រះចាស់ខ្មៅខ្រះចាគឺនៅអីទេចារបៀបរបបបងប្អូនណារស់នៅដោយអាកាតនៅប្រទេសកុម្មុយនីវាអត់ជឿនលឿនចាហើយកូនចៅរបស់បងប្អូនអញ្ចឹងចាដូចងើបអា279មកចាមានន័យថាតដែរអត់មានចំណេះចេះដឹងចាដើរប្រភេទរហូតតាមផ្លូវតាមស្រែតាមអាខ្វៀលកោប៉ុន្តែបងប្អូនដឹងទេសម័យនេះគេសម័យអីមីលីញ៉ាកូនចៅរបស់បងប្អូនបាក់ព្រៃឡើងត្រូវលៀកពាក់សាសាទៅសាលារៀនហើយបងប្អូនជាមិនអាយឪពុកហ្នឹងត្រូវតែមានប្រាក់ខែខ្ពស់ជាកម្មករ1000ដុល្លារឡើងទៅចាជាកសិករក៏ដោយក៏អាចធ្វើជាម្ចាស់គេថាម្ចាស់ជាអ្នកពាណិជ្ជកម្មដែលនាំអេវ៉ាន់សាក្រិនចេញទៅប្រទេសអាមេរិកកាំងប្រទេសយុរ៉ុបប្រទេសជាច្រើនចាអញ្ចឹងមន្ត្រីរាជការក៏ចឹងមិនខុសគ្នាទេចាសម័យនេះយើងត្រូវតែជ្រើសរើសអ្វីដែលគេឲ្យយើងមកវិញចាសម័យនេះមិនមែនបាក់ព្រែកឡើងអង្គុយយំបាក់ព្រែកឡើងនឹងអង្គុយប្រហាក់ចិត្តបាក់ព្រែកឡើងនឹងមុខខ្មៅងាយបាក់ព្រែកឡើងអង្គុយបាក់ចិត្តគាត់ណាបាក់ឡានទៅអង្គុយយំថាមានអ្នកស្លាប់នៅលើផ្លូវអញ្ចឹងដូចខ្ញុំនិយាយចឹង9មិថុនាទាំងអស់គ្នាទី1បើចង់ឲ្យទឹកដីខ្មែរស្រួលបោះចង់ឲ្យទឹកដីខ្មែរមានរូបរាងដូចបងប្អូនទាំងអស់គ្នាដូចខ្ញុំនាងខ្ញុំអញ្ចឹងពីព្រោះពីមុនខ្ញុំនៅស្រុកខ្មែរជាមួយបងប្អូនខ្មែរចាខ្ញុំមកអាមេរិកកាំងគឺឆ្នាំ97ចាខ្ញុំមិនខុសពីបងប្អូនខ្មែរទេចាឥឡូវប្រែប្រួលអស់ហើយនាងខ្ញុំប្រែប្រួលអស់លែងចាមិនត្រឹមតែរូបរាងមិនត្រឹមតែជីវភាពគឺមានន័យថាអនាគតគ្រួសារគឺកូនចាំទៀតអញ្ចឹងប្រទេសសម័យនេះមិនមានតែអាមេរិកកាំងល្អទេចាមើលថៃក៏ល្អមើលសង្ហបរិយក៏ល្អម៉ាឡេស៊ីឥណ្ឌូនេស៊ីក៏ល្អចាប្រទេសជាច្រើនគឺគេចាប់បានល្អច្រើនហើយចាវាខុសអីតែប្រទេសយើងសញ្ញា23ដុល្លារមានប្រទេសជាច្រើនមកជួយយើងបែរជាប្រទេសយើងនេះចាมันបានល្អមែនប៉ុន្តែទៅល្អតែក្រុមគ្រូសាហ៊ុនសែនបងប្អូនមើលគ្រូសាហ៊ុនសែនមកវាសាហាវជាងអ្នកស្រុកគេទៀតវាកាន់កាបូបមួយសា500,000ដុល្លារចាវាជីឡានសក់រយរយចាសៃក៏វាមានសៃក៏វាមានចំណែកខ្មែរក្រក្រក្រចាមុខខ្មៅមុខខ្មៅក៏មុខខ្មៅកម្មកររោងចក្រអាយុ8ដុល្លារ6ដុល្លារទៅ25ពួកទាំងអស់នេះមិនត្រូវតែធ្វើការរោងចក្រទេត្រូវតែរៀនមហាវិទ្យាល័យត្រូវតែធ្វើការ office ចានេះគឺជាអីគេធនធានមនុស្សដែលជាតំពាំងស្រងរស័យសម្រាប់ប្រទេសជាតិហេតុអីក៏យក8ដុល្លារ6ដុល្លារ25ទៅធ្វើការរោងចក្រប្រទេសគេជនជាតិគេសញ្ជាតិរបស់គេអត់មានចឹងទេចាសិតតែមហាវិទ្យាល័យសិតតែធ្វើការ officeចាដោយសារតែយើងជាកម្មករមកស្រុកក្រៅទេបើយើងអត់ចេះអង់គ្លេសយើងអត់បានរៀនសូត្រខ្ពស់អញ្ចឹងយើងណាជាកម្មករប៉ុន្តែកម្មករដូចជាយើងនេះជាលេខសោះជាមាក់ស្ដេចជា R4 ជាកាមេរ៉ាសោះថ្មីនៅតែវិឡានៅតែខុនដូជាកបោដាលេណាកម្មករដូចយើងគឺអញ្ចឹងមិនមែនយើងជាជនជាតិប្រទេសមួយនៅក្នុងប្រទេសមួយបែរជាទៅធ្វើកម្មករខ្លួនជាម្ចាស់ទឹកដីបែរជាទៅធ្វើកម្មករឲ្យប្រទេសយូនអញ្ចឹងមកធ្វើតកែវាអត់ត្រូវវាអត់ត្រូវអ្ហាបងប្អូនចាំឲ្យច្បាស់ណាជនជាតិខ្មែរគឺជាម្ចាស់ទឹកដីគឺជាម្ចាស់អំណាចទី1អញ្ចឹងបងប្អូនដែលមានអាយុ18ឡើងទៅចាស់16 18ឡើងទៅ25បងប្អូនត្រង់នោះទៅ30បងប្អូនត្រង់នោះត្រូវតែធ្វើការនៅ office ត្រូវតែរៀននៅក្នុងមហាវិទ្យាល័យត្រូវតែជា doctor lawyer មេធាវី architect ចាស់គឺជាបណ្ដាញផ្សេងផ្សេងទៀតมันអាចយកទៅដាក់ចូលនៅក្នុងរោងចក្រទេរោងចក្រគឺភាគច្រើនសម្រាប់តែជនមកពីប្រទេសគេអត់មានការងារធ្វើមិនសុំការងារយើងធ្វើនេះមិនមែនមកពីគេធ្វើតកែយើងជាម្ចាស់ប្រទេសធ្វើឆ្លងអត់មានទេនៅលើពិភពលោកនេះគ្មានណាគេអនុវត្តមានន័យថាដឹកនាំប្រទេសរបៀបហ្នឹងទេគឺមានតែជនប្រកាសហ៊ុនសែនពីប្រហែលអីគាត់ចង់ឲ្យខ្មែរក្រខ្មែរវេទនីខ្មែរខ្ចាត់ប្រត់ទៅស្រុកគេអាចារ្យទៅគេលេបទឹកដីយើងទាំងមូលនេះមិនមែនជារឿងជីវភាពទេគឺជារឿងការលេបទឹកដីហ៊ុនសែន
คณะปะประชาชนจะบังจะมือคณะปะสังกูจิตไม่ในใจโยนจะบังหลังขมายไงในขยำหลังในเยจำเยื่อรถไงเนี่ยบ่มวยชกาเนี่ยหันมันยืนเงือบจะบังหัวโยนเนี่ยนั่งกำลังไรคณะปะประชาชนบันจุกสัญญาโยนคือสัญญาลอยระบายโยนคือสัญญาอาโฮจิมิงคือสัญญามาเผยประกาศกล้องอันเลยเนี่ยเวียดมินอันนี้ครับปีปังมาจ้าเสียมันนี่เต้เวียบปมลอยหายเวียย่อยปังมืออันนั้นมีอะไรปมมือชิกาทำไมบกเขี้ยจะมวยโยนก็ได้ก็จ้าปมมือชิกาอย่างบกเขี้ยจะมวยโยนนะเอ๊ะโซได้ให้มันได้ครองประเทศเยอะเอ๊ะบัตรทวีละบองมองแต่ใส่ก็ได้บัตรทวีใบชายเออมันเอาในขมิ้นบัตรทวีใบชายบัตรทวีใบโยนมองจ้าเมนต์ตะไบเวียไบตามจ้าบัตรทวีตีนจ้าใบโยนมองตีนจ้าใบโยนปมมือชิกาบัตรระบองตอนแรงตีนจ้าใบโยนเน่เอาไปจังไปโปรคณะปะประชาชนจีคณะปะยูนคณะปะสังกูจีคือจีคณะปะขมายขมายจะบังจะมวยยูนขมายจะบังมวยยูนจำมือฮอนซันขมายหนึ่งยูนเนี่ยนาชเนี่ยขมายหนึ่งยูนเนี่ยนาครั้งขมายหนึ่งยูนตาเนี่ยนาได้ออนดัดจิตกำเตาจียงนี่มาไปใบตัวละตะกี้กำเตายูนไอเนสรขมายเต้มาไปใบตัวละตะกี้กำเตายูนเลตตะได้ขมายเต้มาไปใบตัวละกี้กำเตาจันเลตตะได้ขมายเต้เน่มาดองนี่ฮอนซานไอ้จังตาช้างเฮ้ยเด็กเด็กโจดาใส่เรื่องมาเยอะเอ้ลองเวอร์ได้ตาซาโอ้บังบุญควายกรรมก่อจุกหมดไอ้บังเลยปมมูเมจิกาสมาร์ตกรรมก่อขมายมุกได้ไก่ล้างจังแบบนี้ไก่ล้างอ่ะบังไก่ล้างมาโอนสวยสวยได้ตาเฮ้สวยได้ตาซานางไอ้ส่องใส่สะอาดจริงไก่ล้างทีละซาไปโปรไปจีจุดไม้ก็สะอาดสะอาดเนาะซาดาวจังตะโกนก็ไม่ได้มันไม่ไงล้างไงขย่มแต่เรียนนำริจายกันแล้วก็แต่เรียนนำริจายบอกลอยบอกแต่ขโมยยาตำยูนิเวอร์ซิตี้มวยนะบ้องไงล้างอ่ะขย่มกระทะบอกขย่มเรียนกลางด็อกเตอร์จังส่งแต่ UCLA ลอยไหมลอยไหมมาสอด UCLA สลากโกนขย่มมองจ้าโอ้บีบีไม่ประกายบอกจ้าอันนั้นหายใจเอ้ยปอบปมบุญในชิกาพลับประตูพลับประตูต่างหากนี่จ้ากรรมกรบักไปละใจกิจล้างอ่ะใจกิจล้างจังบ้องกิจล้างบ้องกิจล้างมิงกิจล้างมิงกิจล้างเอ๊ะเมื่อโอนเมื่อลอยได้ตาเอ๊ะลอยได้ตาจ้ะอ้าลอยมันเนี่ยมันยางไว้กำจังกัดเขี้ยวลอยมันเนี่ยมันยางอ้าลอยมันเนี่ยซาดมันเนี่ยมันยางร้อยนั่งไงขโมยซาดเองขโมยเองทั้งมิงซาดเองอายุทอมจึงขโมยมาชั่งตั้งบ้านเลยเอ้กิจล้างจังใจกำจีหรือกิจล้างยาจ้ะซาดตายุเต้แต่สบายบุกมันจังใจด้วยจ้ะต่อสู้ดำใบไอ้ทูเทหน่อยแม่น่าจังต่อสู้จะไปจะไปช่วยยายจะไปช่วยยายช่วยหมาด้วยเกล้าช่วยหมาด้วยต่อสู้ต่อสู้ไอ้สวายจังสวายจังมันให้เนี่ยต่อสู้เอ้ต่อสู้ยืดสบายช่วยยายอารมณ์วันไหนอารมณ์วันไหนอารมณ์วันมองซาเอ้หล่อจะดองไงไปปรังมาเจเอาไปเจอาจะตึจะเมื่อไปเจบราไปต้นครูนบราซาไอ้เปเจไอ้กับเล็กโยตักโยนมแต่ยามมองไว้อันนี้เจหลังต้นกลุ่นมองจ้ะวิสวิเจไปแล้ววิสบายจัดไปแล้วจ้ะเบอร์วิจิจุนจิตของเราสบายวิ่งจ้ะงอไออันติดเตี้ยโดยมิงไก่ล้างสดแต่โดยมองไก่ล้างสดโอ้ยงอไอโกนโกนโกนไอคอมพลีคอมเรียนนะมิงไก่ล้างตาสลายรอปนากระดาษอเมริกันรอปนากระดาษบ่มคอมเห็นอาจุยมาด้วยจ้ะอาจุยมาด้วยจ้ะคอมเห็นไว้คอมเห็นไว้โดยมิงไก่ล้างจ้ะจ้ะกัดคอมไอโกนกัดมีนเรียนดอจังตายสลาล้อตายสลาล้อตายสลาล้อจ้ะอะไรโจ้เสกหนึ่งเดียวจำเราอ่ะทั้งไงนี่เมียนปุ๊กโกนโยนมาจ้าอ่ะเชิงปราบซอมไงนะปีโปรไงนี่บอลติดเตียนหนึ่งโจ้เสกหนึ่งดอกอ่ะจ้ามวยโอเคโจ้เสกหนึ่งอ่ะจ้าไปเราจ้ะนิ่งขย่มส้มจมรีมาดองมาดองเตียนประมูลวิชกากู้จะทั้งไงได้จุนจิตขมายแต่งอ่ะดอกประมูลเลยเนี้ยหนึ่งจุดจะขมายในประเทศไทยในกุเรในประเทศญี่ปุ่นในอากาศจะปุ่ยเยอะถึงออกนี้มันท่าสต๊อปปัญหาต่างเต้ขึ้นในยีตู้เตียงประเทศขมายนั่งบอมโอนในบ้านจุ่มหนาสกประมุ่งเมจิกาบอมโอนถึงออกนั่งคล้ายตัวจุ่มลูเมลี่ในหยาก็เจ้ามนุษย์สมัยทำไมมนุษย์รุ่นนั้นได้มีประคายขบวนมนุษย์ตระกูลปฏิจกรรมบรรทออากาศใจระบายยืดมนุษย์ได้รุ่นนั้นมีกองใจบรรทอสารเรียนเตอร์สหรัฐอเมริกาจะก็ตลับปีจำแนกดังปีอเมริกบรรทอการศึกษาตลับมาเว้นนั่งบรรทออากาศใจระบายยืดจังยังรู้
ดำใบใบสักชิมสระทลาสำลีบังเปียสาดขนมเตียงเหมียนมานจะรุ่นในขนมวิลลาดอสอานขนมคอนโดดอสอานจะรุ่นในชีวิตกึ่ดำใบแกตาไอ้เก๋จะแกละสำคัญการมุกเชื่อมนุ่งเกได้แต่แต่เมียนชีวิตสบายรีรีชีวิตอ๋อจ้าตายปีพบโลกบันประกุลเอามันดูครบขณีเลยปีพบโลกส่งไปแต่ปู่อับไรกาปู่อักกุมันนี้จะดูจิตเจนหนึ่งยูนก็สารอนอะไรปีพบโลกก็เก็บประดอลเอาได้จังเจเจมาจับปัตเตในขนมเก่งเปรียงเปรียงมาภายใบตลาดเรื่องไอ้ได้ยืมมันบ้านจังปั้นป้ายโดยซาแต่ยืมจังบอกกุมันนี้จังบอกหุ่นซานจังบอกยูนโดยซาแต่เกย์จังบานตกได้ระวายืมโดยจังเก็บปลาไอ้เก๋จะเก็บปลาเบาจะเก็บรีมเทศปัดเก็บเหมือนเห็นเธอไอ้ขมายเตะจนจิตขมายกรุบกรุบกู้เจียจนจิตขมายตรบานมาปัดแต่ตังอ่อนนี่กาปีจนจิตขมายกรุบกรุบตรบานปิดพบโลกแตงมูลรอบอ่านกาปีเมื่อขอเต๋อเอาเมียนม้ามย้ำเอาเมียนบานโดยจะจับไปเป็นในต่อเต๋อชอบจังเบาจนประกาศปมบ่มิชกาเยื่อถึงออกนี้เงือบนี่คือเงือบดำไปยกตีมุ้ยคือหุ่นซานแต่ดักกุ๊กไอซีซีเงือบตีปีคือโดยขยมนี่จังจนจิตขมายถึงอ่อตั้งแต่มีนประกาศปุ๊จนจิตขมายถึงอ่อตั้งแต่มีนสักซอสักคลาจะขมายขมายปนตายดอกมีนหมานมีนตึกดอกกูย้ำจะดอกแต่มีนมาหอบกรุบกรันจ้าคือตาซอเจียงไก่ล้างก็ไม่ยันได้เมนรอดที่ไงจ้าใส่ขมายเต้แต่เลียบเล่เลียบแต่คางกลางนั่งเนี่ยไก่ล้างอดเมนเลียบเล่ไอ้เจ้านะเลียบแต่ทอมมันอาเล่กัดกัดอดเมนเนี่ยจ้าคือยำปิดขนมสบายเจ็ดจ้าสบายเจ็ดเมนยำกรุบกรอนจ้าเมนเป็ดมือการโรคกรุบกรอนเราจังไปเจียงปิดขนมเมนเลียบปิดกลางแต่เกินมุกไก่ลายซาซาจังสมาลิปิกาออเดออเดออเดงอบดักเลกัดสไลต์แต่การมาริกงอบมดอายุไอ้งอบมาจ้าบางปนในสกเกบางปนมือมาเนี่ยในสกเกขมิ้นนะเลลิปกัดสไลต์กัดไอ้ขมิ้นนะเต้จ้าพามาเจี๊ยเต้จ้าลิปิกนั่งลิปิกาไปช่วยหมานอยู่เต้จ้าลิปิกนั่งอ่อนยำปิกนงจ้ายำปิกนงจ้าจังขยมส้มจุ่มริบมาดองเตียนจ้าหายได้บันนิงขยมนิกเยธาปมบุญนิจการหายได้บันยงตะกาประตูมุกมัดจนจิตขมายกรุบสตอปันนะประจีประขมายกรุบตังอ่ะจากดับปมวยลินเนี่ยนิกขยมส้มจุ่มเรียบแดงปองโอในกรงสกไทยไปปรุงหายได้สมัยนี้คือจิตสมัยระบายยืงสมัยนี้คือจิตสมัยไทยสมัยนี้คือจิตสมัยตุบใบปองโอมันจะตัวโยแต่กนจ้าวิตรจะตัวโยจังกนจ้าระบายยืงจังมันไอจังมันมันโตการศึกษาตัวเรียนสารรถอเมริกนำไปตลับมาวิ่งจีนิเซตเจี๊ยปัญญวันจ้ะเกสริเปียจังจ้ะเกสริเปียจีเรียเนี่ยบันเด็ดจ้ะมันเข้าไปบันเด็ดการไรเต้ปันใต้บันเด็ดแตงอ่อนเนอะได้มันมาบันโตการศึกษาตลับตัววิ่งจ้ะคือมีนฉบับกาปีพวกก่อนจ้ะให้มีนปีพบโลกตัวสกอลจังก้นบองโอในเจี๊ยเนี่ยสายจมก้าก้นกาศิโกก้นมันไตรดิชก้าก้นกองอริอวตารดูจีกองท็อปลงบนลิจ้ะก้นเนี่ยครูหลักครูจ้ะก้นบองโอนกรรมกรงจักกรรมกรสำนักจ้ะคือสริเปียจีจากปัญญวันสลิปเปจีเนรียนโซตึงออกนี้จับไงต่อเตยังเตยแต่เอาก้นยังตึงออกนี้สลิปเปจีเนรียนโซกันสิเพลดักเนื้อมาเตะจากคือกันสิเพลดักเนื้อมาเตะกันสิเพลตะเถื่อก้าจากมันเหม็นเผื่อใดจากตะเถื่อรงจักเตะจากยังรู้นำใบก้อนระบายยืนให้ไม้เท่าไม่เตะไม้กึ่งจังไงไม้กึ่งจังไงจากคือไม้รู้นำใบครูนไอคลาจากมันไม่มาจีวัดนั่งสมาโตหัดจังสลับมุกหน้าเพี้ยมุกปากเพี้ยโนแต่ยังนี่ขยมสมันตอนะบางโอนเถิดจุลจากขยมเบาใส่มาตลับตะลันจากขยมปราบบางโอนการรอทั้งไงเดี๋ยวหุ่นจานเถิดบับขมายบําปลายจีบผิดขมายบําปลายบางโอนขมายบําปลายกรุบสต๊อปอันนั้นนี่จากขยมยีตามตรองอันนั้นโนอันนั้นจากสรณะโนสรณะมันกลัวน่ะขมายยึดดับประมวยเลยเนี่ยมกตัวบาปกรรมมกตัวกรรมปีจ้ะมกเตาเหมือนนุ่มมากรมจ้ะจีจวนไว้ตัวนี้เตาสลับมาได้สลับโกนสลับกดแบบยางโนเตสลับไปเป็นนี่ต่อเตาบองโอนกัมเพยจะบับจีเนะกาปียืนจะบับจีเนะเอายืนรู้จะบับ
ប្រទេសច្រើនណាស់23ដុល្លារកាត់ឡើងដោយសារអីយុទ្ធជនខ្មែរស្លាប់ច្រើនណាស់យុទ្ធជននៃជាតិដែរលះបង់ច្រើនណាស់អញ្ចឹងចាប់ថ្ងៃតទៅចាគេលះបង់ស្លាប់អស់ហើយនៅតែយើងទេចាគេលះបង់ឲ្យយើងឲ្យយើងធូរធារគេស្លាប់ដើម្បីឲ្យយើងធូរធារគេស្លាប់ដើម្បីឲ្យយើងមានបានដូច្នេះត្រូវតែគិតគូររឿងគាត់ស្លាប់មកវិញចាបើគាត់កណាញ់ស្លាប់ហើយយើងត្រូវទៅធូរទេកណាញ់គាត់ស្លាប់ហើយយើងត្រូវតែមានបានកណាញ់គាត់ស្លាប់ហើយយើងត្រូវឲ្យកូនកើតយើងទៅរៀនអាមេរិកកណាញ់គាត់ស្លាប់ហើយកុំឲ្យគាត់ស្លាប់តេគាត់ស្លាប់ដើម្បីយើងបងប្អូនយុទ្ធជនស្លាប់ច្រើនណាស់ដើម្បី23ដុល្លារ23ដុល្លារមិនមែនកាត់ដោយសារខ្មែរនិយាយគ្នាទេកាត់ឡើងដោយសារយុទ្ធជនខ្មែរស្លាប់ច្រើនណាស់កាត់ឡើងដោយសារ President Reagan ទៅកំទេចអាខូបាឈើអាខូបាឈើហ្នឹងចាគឺកំទេចវាបានយូនវាអស់ក្រឹបអស់លុយបើមិនសញ្ញេទេហ៊ុនសែនវាអត់អីវាដួលព្រោះបើមិនសញ្ញេទេតបត្រីឆ្នាំ8990ខ្ញុំងាយឡើងគឺតបប្រៃវិញចង់ដាច់អស់រលីងចង់ដាច់ពាក់កណ្ដាលទីក្រុងភ្នំពេញទាំងអស់អញ្ចឹងសួរថាវាមិនចោះចាវាភ្លើសពពីព្រោះយូនវាមានកំណត់អី100ឆ្នាំទៀតស៊ីទៅតែយើងមិនហួសពេលទេអាចយូនចង្រៃកំណត់វាអត្រាណាអញ្ចឹងម្ដងនេះម្ដងទៀតណាម្ដងនេះម្ដងទៀតហើយបើយើងនៅតែសង្ងប់ឲ្យយូនស៊ីទឹកដីអ្នកស្លាប់ទាំងនោះមានអ្នកខាត់តែគាត់ទេគាត់ឈឺចាប់ក៏ប៉ុណ្ណាគ្រប់ទំលុះចាំឯដងគាត់គាត់ទំលុះដាច់ជើងគាត់គាត់ទំលុះចាំសៀតផ្កាគាត់លេខការរបស់គាត់ក៏មិនដាច់គិតទេប៉ុន្តែគាត់គិតអីវាស្នាយើងកំពុងនៅនេះឲ្យយើងមកធូរឲ្យយើងវាមានមិនមែនស្លាប់ដើម្បីយើងហាមទេមិនមែនស្លាប់ដើម្បីយើងក្រនោះទេមិនមែនស្លាប់ដើម្បីឲ្យកូនកើតមកអត់ចេះសអនោះទេអញ្ចឹងយើងត្រូវគិតរឿងនឹងមែនតើចាប់ពីពេលនេះតទៅចិនជាតិខ្មែរត្រូវគិតដល់ឈាមអ្នកស្លាប់ដល់ឈាមអ្នកលះបង់ដល់ឈាមអ្នកការពារជាតិដល់បណ្ឌិតកែមលៃគាត់មិនមែនចង់ស្លាប់អ្នកទាំងអស់គ្នាក៏មិនមែនចង់ស្លាប់ស្លាប់ដើម្បីយើងរស់ចាស់យើងនេះតែយើងមានគិតដល់គាត់ទេអញ្ចឹងបាក់ខ្ញុំចង់ថា16លីនេះគ្មានអ្នកណាគេសុខចិត្តធ្វើទេសកលយូនទេសកលចិនទេបើមើលវិជ្ជាខ្មែរច្បាំងមួយយូនបើមើលវិជ្ជាសង្គ្រោះចិត្តច្បាំងមួយគណៈបព្វជិជនមិនដឹងនេះខ្មែរបុកមួយយូនណាចាវិញខ្ញុំកណ្ដៅដល់បើពួកវាចាំចង់ឲ្យមកលឿនៗអាបុកគ្នាមួយយូនណាចាំមើលវិញនៅក្នុងប្រទេសយើងហ្មងអាណាបុកខ្លាំងជាងហ្មងអឺល្អមើលដែរតា9វិជ្ជា23ដុល្លារគេដេញអាតបយូនចេញអស់គេដេញយូនចេញអស់ចុះវានៅច្រើនម្ល៉េះអេចាប់ឲ្យសងម្ដងនេះក៏មកបានសម្ដេចអូនសាននាងអាយគ្មានពេលឡូឡាណែខ្ញុំប្រាប់ថ្ងៃនេះថ្ងៃអាគុក ICC ខ្ញុំចាប់ឲ្យតាសានអាគុក ICC នាងឯងថោកទេមកឆ្លើយចាចាប់លោកប៉ាន់សវណ្ណដាក់គុកណែអ្នកដែលរំលោភជាតិបាត់ប្រកបគឺតាប៉ាន់សវណ្ណចាញ់បោកយូនបើគាត់មិនចាញ់បោកយូនទេអង្គការសហជីវជាតិគេមករំលោភមុនប៉ុន្តែអាគុក ICC តិចច្រឡំអាគុក ICC ចឹងបងមកស្គាល់តាសានហ្នឹងអាគុក ICC ខ្ញុំដាក់ឈ្មោះឲ្យគាត់ចាំគាត់ចិត្តបានទៅហើយនេះតែថាគេឡើងឆ្លាតទៅតើនិយាយមុនចឹងមិនគេឆៃឆ្លាតចានិយាយមុនគេឆ្លាតហើយអាគុក ICC គឺហ៊ុនសែននេះមិនគេឡើងមែនគ្រូទីលោកគ្រូសានសំណាត់គឺជាមនុស្សដែលល្បីពិភពលោកនេះគេឡើងចំពោះទីទៀតពិភពសម័យថ្មីគឺគេឡើងគឺគេឡើងហើយចាគឺគេឡើងហើយអាគុក ICCខ្ញុំនៅគ្រប់គ្រងជានិច្ចអាគ្រប់គ្រងខ្ញុំទៅអឺល្អដែរតាចាកុំបានតសានកុំអីនឹងខ្មែរគ្មានដាច់ពូជទេកុំបានតសានខ្មែរក៏មិនអត់ដាច់កោះត្រល់ទេកុំបានតសានដែនសមុទ្រខ្មែរអត់មានដាច់កោយូនទេកុំបានតសានស្មាតោខ្មែរយើងមានស្លាប់មានជាងសង្កពូទៀតអាគុកអាស៊ីស៊ីអាគុកអាស៊ីស៊ីអាគុកអាស៊ីស៊ីក្តៅដែរតាឲ្យតែនិយាយរឿងហ្នឹងឡើងក្តៅរឿងអាគុកអាស៊ីទៀតណាហ៊ុនសានឈ្មោះគាត់ថាអាគុក ICC ចាហ្នឹងហើយកំបាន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 តាប៉ៃសវណ្ណចាប់គេយកត្រាក់គុកហ្នឹងហើយតាប៉ៃសវណ្ណចាប់គាត់បានហើយថាម៉េចបងអាចក្បត់ជាតិបងអាចក្បត់ជាតិតាប៉ៃសវណ្ណថាហ៎ខ្ញុំនាយករដ្ឋមន្ត្រីក្បត់ជាតិដែរឈួតមែនចាប្លន់សម្លាច់កងពេះចា
តើខ្លួនឯងទៅវាយសម្ដេចក្រុងព្រះហើយតើសម្ដេចក្រុងព្រះហ្នឹងក្បត់រដ្ឋាភិបាលណាតើសែនដូចមកហ្មងចាហើយខ្ញុំសួរបងប្អូនតាំងពីតើសែនកាន់រាល់រាល់ថ្ងៃមានឃើញតើសែនក្បត់រដ្ឋាភិបាលអើយហ្នឹងអាមកក្រៅវាចិត្តបានទៅគុក ICC ចុះវាមកចឹងហើយអាយូនហើយឆ្លើយអាយូនអញនិយាយកកអាយូនអញនិយាយកកលងើដប់ចិត្តចាហ្នឹងហើយសម្ដេចក្រុងពាក្យបដូររលំរដ្ឋាភិបាលណែសំលោកតាប៉ែនសវណ្ណបដូររលំរដ្ឋាភិបាលដល់តសែនអត់ដែរដល់តសែនអត់ដែរតសែនអញអត់អញអត់ហ្នឹងសម្ដេចក្រុងពាក្យដូររលំរដ្ឋាភិបាលនយោបាយរដ្ឋតែទី1ចាណែលោកតាប៉ែនសវណ្ណបដូររលំរដ្ឋាភិបាលគាត់នាយករដ្ឋមន្ត្រីចុះតសែននេះខ្ញុំអត់អត់ស្មោះត្រង់ម៉ាស្មោះត្រង់ហ្មងចាគឺតលើកទឹកដីខ្មែរទៅមុខឲ្យយួនផ្លាច់ហ្មងអូអានេះម៉ែអត់ស្មោះត្រង់ស្មោះស្មោះត្រង់ណាគេស្មោះត្រង់មួយយួនហ្នឹងចង្រៃវាយកយកឲ្យត្រាក់គុក ICC ហ្មងម្ដងនេះចាអត់ស្មោះរបៀបនេះនេះស្មោះតោះទុកតែមួយខែទៀតងាប់យើងហ្មងមែនទេបងប្អូនចាអញ្ចឹងមកតាំងពីតសែនកាន់មកយួនច្រានទៅច្រានទៅអពយុនច្រានទៅវាយកអាជើងបាវចិនមកកាត់ដាវពេញប្រទេសខ្មែរយីនេះអានេះមិនថត់កូនមកកាប់គ្នាវាមែនតើខ្មែរថាអូពុទ្ធអើយត្រត់តែមើលរឿងកូនអានេះមកកាប់គ្នាមែនតើនេះស្មាតោះអាហ្នឹងហើយទៅអីបោកខ្មែរលេងបានហើយម្ដងនេះងើបដើម្បីកាពារទឹកដីងើបដើម្បីចាប់ហ៊ុនសែនតរគុក ICC ហើយឈ្មោះហ៊ុនសែនថ្មីថាអាគុក ICCមួយទៀតចុះសាច់នឹងមួយទៀតលើកនេះសម្ព័ន្ធមិត្តអាមេរិកាំងនិងកំតិចចិនអូរ៉ូលីកុំមនេះនៅប៉ៃអាស៊ីលោមែនតើនារដីឥឡូវខ្លាំងមែននារដីវងពាក់ចាវងពាក់ទេវីប្រមោះលោកចាយើងត្រូវតែអាឲ្យអាគុកអាស៊ីស៊ីទៅនៅកន្លែងដើមវិញមែនទេបងប្អូនចាយើងទៅទៅប្រកុលឲ្យទៅ ICC ហើយយើងដាក់ឈ្មោះថ្មីរបស់គាត់ថាហ៊ុនសែននឹងប្រមោះលជការឈ្មោះហ៊ុនសែនបដូរទៅជាអាកុក ICC ប្រមោះលជការខ្មែរទាំងអស់គ្នាបដូរមួយមាត់ដេសាញមួយគឺឲ្យទៅនៅចាប់កុក ICC មានន័យថា9លជការឈ្មោះហ៊ុនសែននឹងប្រែថាអាកុកអាយស៊ីស៊ីអឺនេះមាត់គេឡាងតឹបប្រមាត់គេឡាងអត់ដែរបោកគេម៉ាស៊ីនប្រមាត់គេឡាងនេះចាគឺថាស្មោះត្រង់នឹងប្រទេសជាតិដល់ចឹងទៅស្មោះត្រង់នឹងជនជាតិខ្មែរដល់ចឹងទៅមាត់តឹបចាមាត់ម៉ែតឹបហ្មងចាអើធម្មតាទេមនុស្សយើងគេថាបើចង់ឲ្យមាត់យើងតឹបកុំឲ្យបោកគេកុំឲ្យបោកគេអាហ្នឹងមាត់តឹបហើយតែបោកគេមាត់អត់តឹបទេអើបងប្អូនចាំមើល9វិជ្ជការហ៊ុនសែនខ្លាយទៅជាអាកុក ICC ដសានភ័យហៀណោមងាប់ហើយហៀណោមហៀទៅអារុងខៀខ្ញុំប្រាប់ឲ្យថាអារុងខៀអាខៀថាខ្មែរចាអារៀននិយាយអង់គ្លេសពីពួកកូនខ្មែរនៅទីអង់គ្លេសពេញមាត់ដែរអង់គ្លេសពេញមាត់ដែរចាចេះអង់គ្លេសវាលយចឹងចាកុំពិបាកមែនទេបងប្អូនចាណាបងប្អូនថា very good ត្រូវ9វិជ្ជការបដូរហ៊ុនសែនដាក់ឈ្មោះថ្មីថាអាកុក ICC អូឡយដែរតាឈ្មោះថ្មីអាកុកវារៀងដូចមិនសូវជឿនលឿនខាងភាសាជាតិ ICC ភាសាអន្តរជាតិអាដងណាចាប់ថ្ងៃទៅទៅបដូរទាំងអស់គ្នាជឿនជាតិខ្មែរអ្នកស្រីអ្នកចំការកម្មកររោងចក្រក្រៅកម្មករនៅថៃក្រៅបដូរមកមកមកអែមអែមចឹងចាកូនចឹងអួយលាកតនុយតនុយទៅមហាវិទ្យាល័យអាមេរិកាំងផងចាមកវិញអួយទៅវិលយកំជួរម្នាក់មួយអ្នកមួយអាយពេលម្នាក់មួយមួយអាប៉ម្នាក់មួយហ្មងចាដល់ឈ្មោះចាំក៏ដែរហេដល់សានក៏ឲ្យគាត់លុយដែរហេតុអីអាកុកឈ្មោះជាតិចា ICC អន្តរជាតិដល់សានឈ្មោះដល់អន្តរជាតិដែរតាប៉មកវិជ្ជាហ៊ុនសែននឹងខ្លាយទៅជាអាកុក ICC អូយលុយតាសែនលុយអើឲ្យទៅតែគាត់ទៅទៅឲ្យប្រត់ប្រាផុតទៅហ្នឹងស្មាតោខ្មែរថាចេះអញមិនចង់ទៅកវែងដាក់ចូលនៅក្នុងអីមហាសមុទ្រអាតឡង់ទិកមហាសមុទ្រអាតឡង់ទិកនៅវៃវិជីញ៉ាសុំជាងគេនៅក្នុងពិភពលោកហ្នឹងចាសមុទ្រធំជាងគេគឺអាតឡង់ទិកហ្នឹងខ្មែរមិនរៀនចាអើយល្អមែននិយាយថ្ងៃនេះដូចតែត្រូវមកត្រូវហ្មងចូលតែរឿងតិចទៀតហើយត្រូវត្រូវចឹងកុំអាចតចូលចាក់លោកសំរស៊ីតិចសិនចាចាំងេចឡើង
มันดังได้ขย่มปราบเอาถ้าครูกบาลบอกขย่ม every minute is update หมดขย่มตบปีโปรไฮต์ไอ้ขย่มไหนบอกเกมเซนไอ้กาจาตาบอกจังคลายจีหมดตบหมดนั่งกับเบาเกลุยกับเบาลุยเกจ้าจังไอ้คลายจีหมดตบไปขย่มอันหมดได้ตั้งไปก็ไม่มาคลายได้จ้าจังคลายจีหมดตบกับเบาลุยเกหมดขย่มตบมองតាសាយណាមកមួយថ្ងៃទៀតតាសាយបានតដេកគុក ICC គុកអន្តរជាតិណាគុកអន្តរជាតិណាលយដែរតាគុយតាខ្មែរក៏បដូររូបរាងអស់សោះគឺតាណាលយហ្មងកូនបាតរីអាមេរិកទាំងអស់គ្នាបងអូយ my god ហ្មងខ្ញុំសប្បាយចិត្តម្ល៉េះទេលោកអើយចាខ្ញុំអអមអណាស់បងចាប់រៀនទៅអាអាយគេអាល្អដោអាល្អអាលោកអាក្បត់ជាតិឯងណាចាប់ឲ្យលឿនទៅអនិយាយត្រូវណា11ថ្ងៃទៀតគឺយើងត្រូវចាប់គាត់យន្តរគុក ICC មកដល់នេះអនុវត្តច្បាប់ហើយចាបើទូរស័ព្ទកើអីមីចង្វាក់នឹងធុញមកបើទូរស័ព្ទកើបាក់រងាប់អីធ្វើណោបើទូរស័ព្ទកើខ្ញុំភ័យធ្វើអីខ្ញុំធម្មតាទេបងប្អូនចាអ្នកដែលធ្វើឲ្យប្រជាជនក៏ក្រើកមេឃរំជួយដីគឺគេឡាងដល់ចង់បើកទូរស័ព្ទខ្ញុំស៊ីដីខ្មៃលេងបានវាធុញមកអាណាគេភ្លើឲ្យស៊ីដីខ្មៃស្គួតសុតមកហើយម៉ៃហើយយូឥឡូវខ្ញុំចូលសាច់រឿងមួយចាចាំចូលដល់សាច់រឿងយ៉ាងទៀតចាថ្ងៃនេះគឺថាលេង100ឈ្នះដាច់ហ្មងខ្ញុំប្រាប់បងប្អូនថាម៉េចមានគេឡាងពេលបកប្រែថាម៉េចឈ្នះដាច់ឈ្នះស្អាតបដូររូបរាងដូចជាគេឡាងអញ្ចឹងចាហើយប្រាប់មួយទៀតប្រាប់ឲ្យអស់ទៅចា secret my secret ហ្មងចាគឺថាបងតែលបិចកលតែសែនទាំងប្រហែលគេឡាងដឹងអស់កំពូលឆ្លាតទៅអឺនិយាយដូចអីគេឡាងកលក់មិនបាច់អាឯងកំភៃកំខ្វល់រឿងអីឡាងចាខ្មែរគេថាម៉េចទេកំខ្វល់រឿងឡាងខ្វល់តែចំណេះដឹងទៅគេឡាងក៏អញ្ចឹងដែរមិនចូលយកកំណត់គេទេយកចំណេះគេហ្នឹងហើយលើអត់ចេះដឹងអីឡើយចូលសាច់រឿងយើងម្ដងចាំលោកសំរងស៊ីបជាបរតខ្មែរនៅខាងក្រៅចាគឺជាឈាមរបស់បងប្អូនខ្មែរនៅខាងក្រៅពួកយើងឈាមតែមួយចាយើងមិនឯកោចាប់ថ្ងៃទៅទៅគ្រប់ប្រទេសហ្មងគឺជាសាច់ឈាមរបស់បងប្អូនងាកឡើងក៏ជាសាច់ឈាមរបស់បងប្អូនដែរចង់ធ្វើបាបខ្មែរនៅខាងក្នុងហើយអត់ឲ្យខ្មែរខាងក្រៅអត់រវល់ទៀតហើយគេថាចេះមិនងាកឡើងខ្លាហានវិញអោ we live in the united states ហ្នឹងចា live in the united states បើមិនខ្លាដល់ងងសុតហើយហេនិយាយចាំឈាមវាម៉ែតាមីមួយនេះវាខ្លាហានដល់វាកើតមកឥឡូវចូលសាច់រឿងសិនចូលសាច់រឿងសិនចូលសាច់រឿងស្ដាប់លោកសំស៊ីមួយនេះសិនណាចាំរួចខ្ញុំចូលសាច់រឿងខ្ញុំបន្តអូខេសួរលោកសំរងស៊ីបាទនិយាយសួរបាទជំរាបសួរលោកសំរងស៊ីបាទនិយាយសួរបាទលោកសំរងស៊ីទី9វិច្ឆិកាខាងមុខនេះលោកបានប្រកាសថានឹងវិលត្រឡប់មកក្នុងប្រទេសកម្ពុជាវិញប៉ុន្តែស្របពេលដែលលោកប្រកាសហ្នឹងគឺឃើញថាខាងរដ្ឋាភិបាលមានយន្តការជាបន្តបន្ទាប់ក៏ដូចជាដាក់វិធានការរត់បន្ទាប់មែនទែនក្នុងការមិនឲ្យលោកចូលមកប្រទេសកម្ពុជាដូច្នេះតើលោកនឹងចូលមកប្រទេសកម្ពុជាតាមរបៀបណាវិញនៅក្នុងថ្ងៃទី9វិច្ឆិកាខាងមុខនេះចឹងបាទអ្វីដែលលោកលើកឡើងអំពីមិញថារដ្ឋអំណាចរបបលោកហ៊ុនសែននោះចាត់វិធានការនេះវិធានការនោះមានន័យថាគេព្រួយបារម្ភពីភ័យខ្លាំងឆ្លោចំពោះការធ្វើត្រឡប់មកវិញរបស់ការដឹកនាំគណបក្សប្រជាជាតិមានចាស់រូបខ្ញុំសម្រាប់ពីផងដែរគម្រោងផែនការធ្វើត្រឡប់មកថ្ងៃ9វិច្ឆិកាខាងមុខនេះនៅសល់ពីអតីតនេះគឺអត់មានប្រែប្រួលអ្វីទេខ្ញុំនឹងមកដល់ទឹកដីប្រទេសកម្ពុជាថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះខ្ញុំមានគម្រោងខ្ញុំមានវិធានការខាងខ្ញុំដើម្បីសម្រេចគោលដៅរបស់ខ្ញុំឲ្យទាន់ទៅបាទមែនទែនទៅតើច្រកឬក៏វិធីសាស្ត្របែបណាលោកចូលតាមច្រកណាវិញបើឥឡូវសំបីតែខាងភៀកគីថៃនោះឬខាងរដ្ឋាភិបាលគេថាបានសហការគ្នាហើយភៀកគីវៀតណាមភៀកគីឡាវជាដើមបានសហការជាមួយនឹងរដ្ឋាភិបាលហើយក្នុងការទប់ស្កាត់វត្តមានរបស់លោកតើលោកចូលមកវិញតាមច្រកណាវិញបាទ
ការអះអាងរបបលោកហ៊ុនសែនការឃោសនាបំភាន់សាធារណៈមតិដែលលោកហ៊ុនសែនហើយរបបលោកហ៊ុនសែនស្រាប់តែធ្វើនោះគឺយើងឃើញថាគេធ្វើបន្តទៀតដូចជាធម្មតាចឹងខំទៅចាប់អារម្មណ៍ខ្ញុំអត់មានតែលៀតតដាងឲ្យវិខាងលោកហ៊ុនសែនដឹងទេបើយើងឲ្យលោកហ៊ុនសែនដឹងមុនគម្រោងរបស់យើងនឹងវាជួបការលំបាកក្នុងការអនុវត្តបើយើងមិនទាន់បានធ្វើជាក់ស្ដែងផងយើងមិនត្រូវប្រាប់គេមុនទេប្រាប់គេមុនវាខូចការអញ្ចឹងខ្ញុំអត់ប្រាប់មុនទេចាំតែឃើញមកដល់បាទបាទក្រៅពីវត្តមានរបស់គណៈបកប្រឆាំងដែលថានឹងចូលមកប្រទេសកម្ពុជាវិញហ្នឹងតើមានអ្នកខ្លះនឹងអមដំណើររួមជាមួយនឹងដែរបាទមានថាដឹកនាំគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសហើយមានប្រជាប្រដ្ឋទាំងក្នុងប្រទេសហើយទាំងក្រៅប្រទេសរាប់ម៉ឺនអ្នកអាចលើកពីដឹងទៀតខ្ញុំនិយាយតែប៉ុណ្្នឹងគ្រប់គ្រាន់ហើយបាទបាទឃើញថាលោកបានមានការបដិញ្ញាចិត្តខ្លាំងហើយក្នុងការត្រឡប់មកវិញប៉ុន្តែអានេះខ្ញុំលើកចេះវិញទេដែលសារតែកន្លងមកលោកបានអះអាងដែរថានឹងមកប្រទេសកម្ពុជាប៉ុន្តែក៏បានលុបចោលគម្រោងនឹងម្ដងជា2ដងហើយឥឡូវគម្រោងម្ដងនេះបើសិនជាលោកមានការលុបចោលម្ដងទៀតនឹងវាអាចជាការសម្លាប់នយោបាយរបស់លោកដែរទេបាទជីវិតនយោបាយចុងក្រោយរបស់លោកដែរទេបាទខ្ញុំមិនដែលលើកឡើងពីអតីតកាលថាខ្ញុំមកថ្ងៃនេះអត់មកវិញមិនដែរទេមានតែអ្នកខ្លះដែលបំភ្លឺការពិតដែលចង់មួយបង្កាត់ខ្ញុំចេះតែថាតែខ្ញុំទៅខ្ញុំថាមកពេលណាថ្ងៃណាខ្ញុំនឹងមកពេលនោះថ្ងៃនោះអញ្ចឹងគឺគម្រោងលើកនេះគឺមិនខុសពីថ្ងៃ19កក្កដា2013ទេដែលប្រជាពលរដ្ឋរាប់សែនអ្នកបានមកទទួលខ្ញុំនៅទីក្រុងភ្នំពេញតែតាំងពីឆ្នាំ2013មកដល់ឆ្នាំ2019នេះប្រជាពលរដ្ឋមានការឈឺចាប់ចំពោះរបបហ៊ុនសែនកាន់តែខ្លាំងឡើងបាត់បង់ដីធ្លីក្រអត់ការងារធ្វើចំណាក់ស្រុកចិនចូលមកពេញស្រុកបោកលួចប្លង់ដីធ្លីប្រជាពលរដ្ឋមានការឈឺចាប់ច្រើនណាស់អញ្ចឹងប្រជាពលរដ្ឋដែលមកទទួលឋានៈដឹកនាំគណបក្សសង្គ្រោះជាតិឆ្នាំ2019នេះច្រើនជាងយ៉ាងតិច10ដងចំនួនប្រជាពលរដ្ឋដែលមកទទួលរូបខ្ញុំសារ៉ាទីកាលពីឆ្នាំ2013ប៉ុន្តែកាលពីឆ្នាំ2013នោះគឺលោកបានទទួលព្រះរាជលើកលែងទោសពីព្រះមហាក្សត្រដើមលោកអាចចូលមកប្រទេសកម្ពុជាបានប៉ុន្តែដោយឡែកនៅឆ្នាំ2019នេះគឺមិនមានការលើកលែងទោសអីទេហើយក៏មានតែការរឹតបន្តឹងច្បាប់ពីរដ្ឋាភិបាលនោះបានន័យថាជាការព្រមានក៏ជាការគំរាមទៅលោកឲ្យតែឃើញវត្តមានលោកកន្លែងណាគឺចាប់តែម្ដងរូបភាពវាផ្សេងគ្នាតើលោករំពឹងថានឹងចូលបានរបៀបណាវិញរូបភាពផ្សេងគ្នាទាំងផ្សេងល្អជាងកាលពីឆ្នាំ2013ទៀតពីគោលចំនួនប្រជាពលរដ្ឋដែលបដិសេធផ្ដួលរំលំរបបក្បត់ជាតិហ៊ុនសែនគឺច្រើនជាងមុន10ដងអញ្ចឹងខ្ញុំមិនមែនល្ងង់ហើយហ៊ុនសែនមកចាក់ខ្ញុំទេខ្ញុំនឹងនាំកម្លាំងប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនរាប់លានហើយនឹងនាំកងកម្លាំងប្រដាប់អាវុធស្ដារទៀតទៅចាក់ហ៊ុនសែននេះហើយខ្ញុំសូមបញ្ជាក់បេសកកម្មរបស់ខ្ញុំនេះគឺដើម្បីដកហ៊ុនសែនដកហ៊ុនសែននឹងត្រកូលហ៊ុនសែនចេញប្រជាពលរដ្ឋមានទៅត្រូវប៉ះពាល់ទៅសង្ស័យប៉ះពាល់អីដល់ដាក់ទៅហ៊ុនសែនចោលហ៊ុនសែននឹងត្រកូលហ៊ុនសែននេះចាប់ក្នុងជួរគណៈបកប្រជាជនកម្ពុជាក្នុងជួរកងកម្លាំងប្រដាប់អាវុធគេស្អប់ហ៊ុនសែននឹងត្រកូលហ៊ុនសែនណាដកទៅត្រកូលហ៊ុនសែនចេញទៅគឺខ្មែរយើងបានស្មានចាបានកម្លាំងប្រជាពលរដ្ឋដែលមានផលផលឆ្នាំ2019នេះគឺខ្លាំងខ្លាមែនទែនអាស្រ័យលើការបដិសេធរបស់យើងហើយបំរងទីទីទៅរំដោះប្រទេសយើងពីអាណានិគមនិយមចិនពីព្រោះហ៊ុនសែនបាននាំជនជាតិចិនមកនាំនិគមចិននាំពួកចៅម៉ាហ្វីយ៉ាចិនជនទៀលមកពីស្រុកចិនមកផ្លំដីប្រជាពលរដ្ឋមកព្រោះនៅប្រទេសកម្ពុជាធ្វើដូចជាខ្លួនម្ចាស់ទឹកម្ចាស់ដីមើលងាយម្ចាស់ទឹកម្ចាស់ដីពិតគឺប្រជារាស្ត្រខ្មែរដូច្នេះដើម្បីអនុបេសកកម្មរបស់យើងជាបេសកកម្មជាប្រវត្តិសាស្ត្រដកហ៊ុនសែនចេញហើយរំដោះប្រទេសកម្ពុជាពីអាណានិគមនិយមចិនបាទលោកចូលមកបានន័យថាលោកចូលមកទម្លាក់ចូលមកដកគាត់ចេញពីទូនាទីសប្តាហ៍ថ្ងៃហ្នឹងតាមរបៀបណាវិញបាទទូនាទីសប្តាហ៍ថ្ងៃហ្នឹងអត់មានអ្នកទទួលស្គាល់ទេណាបាទសប្តាហ៍ថ្ងៃគឺបានគាត់ចេញពីការបោះឆ្នោតអីជាដើមហ្នឹងបាទអត់ទេគាត់ទៅលើប៉ុណ្ណឹងខុសជាដែររបបហ៊ុនសែនក៏ខៅរដ្ឋាភិបាលរបបហ៊ុនសែនខុសច្បាប់ចេញពីការឆ្លងដំណាក់មកជ្រៀតមិនមែនចេញមកពីការបោះឆ្នោតទេបោះឆ្នោតត្រ
ញ់ក្រោយលោកប្រធានពីឆ្នាំ2018នោះគឺបោះឆ្នោតខ្លាំងខ្លាយជារងាគណៈបកសង្គមជាតិមិនទទួលស្គាល់ហ្នឹងមានគណៈបកសង្គមជាតិចូលរួមតែតំណាងគណៈជាតិរបស់មានចំនួនច្រើនលោកអាចបានចូលរួមដូច្នេះហ៊ុនសែនគាត់ក៏លោកគាត់តែលេងសើចធ្វើការបោះឆ្នោតខ្លាំងខ្លាយគាត់ជាប់នឹងគ្នាគាត់ឲ្យគណៈបកគាត់ជាប់ 100% ក្នុងពិភពលោកគ្មានគណៈបកណាជាប់ 100% ចូលអាសនៈទាំងអស់ក្នុងរដ្ឋាភិបាលមានការបោះឆ្នោតត្រឹមត្រូវនៅហើយនេះហៅថាបោះឆ្នោតខ្លាំងខ្លាយដែលផ្ដល់របបហ៊ុនសែននេះនៅអំណាចតែគាត់ឆ្លងពីប្រជារាស្ត្រប្រជារាស្ត្រមិនដែលផ្ដល់អំណាចឲ្យគាត់ទេគឺគាត់ឆ្លងអំណាចពីប្រជារាស្ត្រអញ្ចឹងហើយបានដំណើរវាត្រឡប់ទៅវិញរបស់ខ្ញុំតែវិជ្ជាខាងមុខនេះគឺតាមពីទៅដណ្ដើមយកអំណាចយកមកប្រគល់សង្គមជាតិហើយដណ្ដើមយកប្រទេសកម្ពុជាយកមកប្រគល់សង្គមជាតិខ្មែរវិញដែលជាប្រជាទឹកប្រជាដីទៅវិញបាទឃើញថាមុននឹងដំណើរលោកមកដល់លោកបានមានការអំពាវនាវឲ្យមន្ត្រីគណៈបកក៏ដូចជាអ្នកគ្រប់គ្រងកម្មជនជាដើមដែលនៅក្នុងប្រទេសកម្ពុជាហ្នឹងមានការធ្វើតាមការលើកឡើងរបស់លោកក្នុងការទម្លាក់រដ្ឋាភិបាលនេះពេលខាងមុខហ្នឹងប៉ុន្តែលោកនិយាយថាអ្នកដែលមានការសង្ស័យចំពោះព័ត៌មានករណីហ្នឹងឥឡូវនេះពេលនេះត្រូវបានរដ្ឋាភិបាលហ្នឹងចាត់វិធានការចាប់ខ្លួនរដ្ឋាភិបាលទេអារបស់សកម្មភាពរបស់រដ្ឋាភិបាលក៏ដូចជាសកម្មភាពរបស់លោកនេះពេលនេះពួកឧទាមហ្នឹងធ្វើឲ្យប្រជាពលរដ្ឋជាកាន់តែមានបញ្ហាដែរនៅពេលដែលមានការជួបជ្រាបនយោបាយបាទទីមួយសូមបញ្ជាក់ម្ដងទៀតកុំហៅរដ្ឋាភិបាលឡើយលោកប្រធានហើយរបបដែលឆ្លងអំណាចពីពីជាតិដែលបានធ្វើនេះគឺគំរូតាមប្រទេសហ្វីលីពីនកាលឆ្នាំ1986មានចលនាមហាជនមួយដែលគេឲ្យឈ្មោះថាអំណាចជាប្រជាប្រជាប្រជាថាវ៉ាពេលនោះប្រជាប្រជាមានបោនកងកម្លាំងប្រដាប់អាវុធដែលឆ្លងលទ្ធិប្រជាធិបតេយ្យគ្រប់គ្រងប្រជារាស្ត្រហើយបានបង្ខំឲ្យជនប្រជាសាធិណូម៉ាកុសចោះចេញពីតំណែងជាចាក់ចេញពីប្រទេសដំណងរបស់យើងគឺដូចនេះដែរគឺចលនាមហាជនជាចោលបង្កើតចោលបំផុសនៅថ្ងៃ9ខែកក្កដាឆ្នាំ2019នេះគឺដើម្បីបង្ខំឲ្យហ៊ុនសែនចោះចេញពីតំណែងហើយចាក់ចេញពីប្រទេសបាទជំជាចុងក្រោយនឹងបានថាលោកនឹងបដិញ្ញាមកឲ្យតតបាននៅថ្ងៃទី9វិច្ឆិកាខាងមុខនឹងបាទមិនមែនបដិញ្ញាសម្រាប់ខ្ញុំទេបដិញ្ញាសម្រាប់ប្រជាជាតិខ្មែរបដិញ្ញាសម្រាប់ប្រជាជាតិរបស់យើងដែលត្រូវការការផ្លាស់ប្ដូរដូចជាកាតព្វកិច្ចកូនខ្មែរទាំងអស់ដែលចូលរួមក្នុងបេសកកម្មសង្គ្រោះជាតិយើងឲ្យតតបានក្នុងឆ្នាំ2019នេះបាទខ្ញុំសូមអរគុណច្រើនលោកសំរាសីដែលបានផ្ដល់កិច្ចសិភាដល់សារព័ត៌មានថ្មីថ្មីនៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទរដ្ឋាភិបាលស្អីអារបបខុសច្បាប់អារបបប្លង់គេអារបបមេចៅហ្នឹងហើយប្លង់គេសោះហ្នឹងដល់ថ្ងៃហ្នឹងតើមានអាខ្ចីមារីផងហ្នឹងហើយប្លង់គេសោះគេមិនទទួលស្គាល់គ្រប់គ្នាធ្វើឯងណាអុយមិនខ្វះទេតែតាក់តឹងអរ៉ាប់តែតាក់តឹងពាណិជ្ជកម្មស្ផេណងៃប្រជាជននៅតាមក្នុងថ្ងៃអត់បាយចាំបើតែចិត្តទាំងមូលធ្លាក់ក្នុងកណ្ដាប់ដៃយូរណាស់ធ្វើឯណាតាក់តងពិភពលោកបើតាក់តងពិភពលោកបានបង្កើតច្បាប់ពិភពលោកទៅហើយអាបោកអាគុក ICC ឈប់បោកគេទៅណងៃតែសារអាគុក ICC អាគុក ICC ហើយមកខ្ញុំមកអញ្ចឹង9វិច្ឆិកាយកគាត់ត្រាគុក ICC អាអ្នកងេចឡើងគ្រូខ្លាំងចាគឺដឹងមុនដឹងមុនចាមានអាគ្រូមានភ្លឺអញ្ចឹងចាទីតសាយតា29កក្កដាចាពី2018តសាយខ្លាចជានាយករដ្ឋមន្ត្រីផេះគឺនៃវិទីខោតាំងពីបោះស្ដាត់មកតើមានអ្នកទទួលស្គាល់មកនេះគ្រូគេឡើងមិនត្រូវ9មេជការអាគុកហ៊ុនសាយអាគុក ICC អាគុក ICC បដូរឈ្មោះតសានទៅជាអាគុក ICC បើសិនជានេះបងមកកាត់មើលច្បាប់គេបង្កើតមកស្រាប់តសែននឹងរំលោភលទ្ធិប្រជាតន្ត្រីតសែននឹងកំទេចគណៈបកសង្គ្រោះជាតិពិភពលោកទាំងមូលថ្កោលតោតសែនតាអត់ទេស្រួលទេគាត់នឹងចាគឺរៀបចំបោះឆ្នោតខ្លាំងខ្លាអញ្ចឹងទៅគាត់តែតាក់ទងពីណាក៏បានអឺរ៉ុបនិយាយដូចឈួតអញ្ចឹងនេះអាប្រទេសទាំងនោះណាស្មាតតោណាទៅមើលកម្មកររបស់គេណាប្រជាជនរបស់គេណាប្រាក់ខែតូចប៉ុន2000ដុល្លារភ្លឺមែនអាគុកអាស៊ីស៊ីប្រជាជនគេប្រាក់ខែបន្តិច2000ដុល្លារ3000ដុល្លារ5000ដុល្លារ10000ដុល្លារ30000ដុល្លារខ្លួនឯងតាំងពី79ដាក់លើមានប្រៃមានរាយគ្រប់បែបយ៉ាងមានកោះមានអីតាំងពីប្រជាជនក្រគេឲ្យពាណិជ្ជកម្មគ្រប់បែបយ៉ាង
ប្រជាជនក្រជាងមុនទៀតប្រៃអស់ជាងមុនទៀតបៃតមីនមានអាកុក ICC សួរដែរតាចាហើយថាម៉េចគេបោកប្រាក់ខ្មែរគ្រប់បែបយ៉ាងបោកប្រាក់ប្រទេសគេគ្រប់បែបយ៉ាងថាចង់តែបោកគេទៀតនឹងមកខ្ញុំដាក់ថាអាកុក ICC ឆប់បោកគេទៅពិភពលោកនេះណាគឺជាពិភពលោកអ្នករៀនសូត្រពិភពលោកនេះណាគឺជាពិភពលោកសម័យមីលីនីញ៉ាមាននរណាគេទៅឲ្យសមាមិត្តហ៊ុនសែនមកបោកទៀតស្មាតោះចាបោកគេហើយចង់បោកគេទៀតអេស្មាតោះអាមេរិកកាំងចង់ឲ្យវាដួលសិនទៅបារាំងឲ្យវាលហាមសិនទៅចាអង់គ្លេសឲ្យវាស្មាតោះសុំទៀនគេសិនទៅអាហ្នឹងបានអាគុក ICC ខ្លាយទៅជាសំណាច់ដៃចូលវិញចាបារាំងកាំងមិនទាន់ហាមទេអង់គ្លេសមិនទាន់សុំទៀនគេទេបារាំងនេះមិនទាន់ហូមលេសទេអាគុកឯងនេះខ្លាយទៅជាអាគុក ICC ហើយហេល្អមើលដែរតាជីវិម៉ែបោកហ្មងចានិយាយភ្នែកទៅហ្នឹងហើយមុខអញ្ចឹងសោះចង់បោកពិភពលោកនេះណាមុខទីងរហូតចិត្តទៅហើយនៅតែបោកគេទៀតហ្នឹងតាំងពីក្មេងអាយុ10ប៉ុណ្នេះតាំងពីភ្នែកមិនទាន់ទីងឡើងលើរហូតដល់ទីងឡើងលើនៅបោកគេទៀតចាណែបោកខ្មែរនៅក្រានបោកពិភពលោកចាប់គុក ICC ហាល្អមើលដែរតាចា ICC រងចាំហើយ6វិច្ឆិកាអញ្ចឹងលោកសំរងស៊ីមកនេះមិនមែនលះបង់ធម្មតាទេគឺអ្នកបៃតាលទ្ធិប្រជាធិបតេយ្យគឺលោកប្រធានស្ដីទីសំរងស៊ីឋានៈដឹកនាំសង្គ្រោះជាតិទាំងអស់គឺលោកទាំងអស់នោះអ្នកលទ្ធិប្រជាធិបតេយ្យបងកៅអូបៃតាលទ្ធិប្រជាធិបតេយ្យប្រជាជនពលរដ្ឋខ្មែរទាំងអស់ក៏ជាបៃតាលទ្ធិប្រជាធិបតេយ្យដែរអញ្ចឹងហើយសូមជម្រាបទៅអាគុក ICC ជាមកកាត់រៀងអាប់ដេតបន្តិចហើយចាពីព្រោះគាត់ចង់ទៅពិភពសម័យថ្មីដូចយើងដែរអញ្ចឹងឲ្យគាត់ទៅចោះគឺអាគុក ICC គ្រូឲ្យគេត្រូវណាជាឡាងចាពាក្យនេះខ្ញុំពេញចិត្តខ្លាំងណាស់អើកើនេះគាត់ណាប្រាប់ទៅមែនគេចាពេញចិត្តខ្ញុំទេណាពីព្រោះគេឡាងនេះណាចាយកចំណេះដឹងមកនិយាយចាមែនយកពាក្យបោកមកនិយាយទេចាមែនចេះបីម៉ាត់ថាអ្នកស្លាជាតិទេអ្នកស្លាជាតិអាណាចេះបីម៉ាត់អ្នកស្លាជាតិចាអើយស្មាតោះមានអ្នកខ្លះបកកែម៉ែអាបោកហ្មងចេះតែបីម៉ាត់ថាស្លាជាតិពាក្យអាមេរិកកាំងថាប្រឡង3ថ្ងៃអាណាឲ្យដឹកនាំប្រទេសប្រឡង3ថ្ងៃអាណាឲ្យធ្វើការប្រឡង3ថ្ងៃអាណាឲ្យទៅធ្វើវាកាត់គេងាប់គេបាត់ឡើយចេះបីម៉ាត់ថាខ្លួនឯងស្លាជាតិទៅចាប់ដើមប្រមូលលុយគេទៅបោកលុយគេវាណាំងហើយអាមេរិកកាំងថា This is lucky cannot be work cannot be leader cannot be This is lucky America not pick lucky America pick working class study full time class ណែមកកោពីយើងហ្នឹងនិយាយបីម៉ាត់ដាក់បោកលុយគេបាននិយាយបីម៉ាត់ដាក់ប្រមូលលុយគេបានអូ my god ណា so terrible for citizen Cambodia ខ្ញុំសូមទេរបស់ខ្ញុំអាណិតបងប្អូនខ្មែរមែនតើគេនិយាយតែ3ម៉ាត់ដល់ប្រមូលលុយគេអស់លីងអូ my god អាមេរិកកាំងថា3ម៉ាត់យ៉ាងខ្លី3ថ្ងៃហ្នឹងគេហៅសំណាងមិនអាចដឹកនាំប្រទេសបានទេមិនអាចទៅវះកាត់អ្នកជំងឺបានទេមិនអាចទៅធ្វើស្រេច business បានទេចាមិនអាចងាប់គេបញ្ចប់ការបោកគេទៅណាអ្នកបោកខ្លះនោះចាមេត្តាបញ្ចប់ទៅចាតាមប៉ិតទៅស្រុកខ្មែរហៅថារបបបានត្រូវចារបបខុសច្បាប់របងទៅកងមុំពេញរបបមេចៅរបបអាគុក ICC លយម៉ែអលយមកថ្ងៃនេះតសាច់ក៏សំត្រៀមគ្នាគាត់សំអញមករោខ្ញុំគួរក្បាលគេឡើងលឿនដែរដាក់ដល់មកបច្ចេកគ្នាក្អួតចែកគ្នាក្អួតជាមកហើយចាគេឡើងគឺគេឡើងគេឡើងគឺគេឡើងគ្មានអ្នកណាគេបដូរគេឡើងបានទេឈ្មោះគេឡើងគឺថាបញ្ញាមិនចេះតលចាគេមកស្រាប់គេឡើងនេះណាមិនមកស្រាប់អួតទេមកស្រាប់បញ្ញាអញ្ចឹងអ្នកដែលមានគំនិតអាក្រក់ដាក់គេឡើងនោះចាមេត្តាជាឆ្ងាយទៅប្រយ័ត្នអាលេខសុលទៅអាលេខសុលទៅចាមិនមកណោព្រុះមកស្រុកខ្មែរឈួតមែនស្រុកខ្មែរស្រុកម៉ែឯងស្រុកខ្មែរស្រុករបស់ប្រជាជនខ្មែរតាំងងើប9លានអ្នកហើយអត់ងើប9វិច្ឆិកាងើបទាំងអស់គ្នាហើយហ្នឹងហើយគេត້ອງទៅស្រែកណាក៏បានហើយណែយើងឲ្យពេលវា11ថ្ងៃទៀតចុះឥឡូវចូលសាច់រឿងយើងវិញខ្ញុំសូមចូលសាច់រឿងណាបងប្អូន
ngay nị mong mi bong bong chắp làm xe xe lấy chim chăng nị dây pi tuần lư dương nè bong bong nè chim chăng bạc bong bong nè chứ hai ai ban bờ môi chả chân chít khai trường ngựa quật bạc khi nhom ăn bạc bong bong pin sao mày nhá lấy rụm lắc năng mà vinh sải lăng chắp làm rụm lắc ba cầm ba tì bảo sa sô bong bong khai chân chít khai trường ở cướp sợ to bản nè การต้องอ่อนนะสามเตียงกระนองบัดเตะเตียงแขกบัดเตะเตียงไทยจองกรองคณีจิกกรมมารอยเนี่ยกบาลหาสับเนี่ยกบาลดับเนี่ยกบาลพรำเนี่ยกบาลปีเนี่ยกบาลเอาไว้เดี๋ยวบางคนตกเจ็ดคณีสควอคณีปัดประกอบกำตกเจ็ดเนี่ยนะไตนะจ้าขยมมันอย่างไรนี่แขกบูนหลักติปิจิตาไตรมดาสะอาดชนะสะอาดอ่อจ้าอ่อนมีเนี่ยนะเกย์ใครได้มานี่ขยมนี่ยิ่งจังยืงกำปองชะบังจะมวยยุนขมายกำปองชะบังมวยยุนจังเดิมใบยืงเหมือนฉลาดบันในตายุนมันอาถอยกราวเตะเปะถาจอจ้าลวดตราตายไอ้ไวเวียกับปีจันเตอร์ปีโจมาจอจ้าแค่เช็คบาลานวิคมินนะเกครูนยังต้อยมุ้ยแต่จอจ้าจะมือมันเลยจ้ามิดปะป้อนเยอะเกมันจอจ้าจะมือยังเตะปีโปรยเกทเฟอร์ไอ้ยังไอ้ยังเทเวอร์ไอ้เกมันละบ้างจังมาจังเอาฮอนไซน์อาถอยกราวเอายุนไปเตอร์เตะไปวิ่งตัวตายยังบังฮันใส่ดำมันนู้ยังเกฮัลท้าจอจ้าเจ้งปีกาเช็คบาลานซ์การนัดเจ้งปีเช็คบาลานซ์เติมการจอจ่าจังเนี่ยเจดังปัดประกอบคือจีนเนี่ยเจ็ดหลังไทยเนี่ยเจดังปัดประกอบคือจีนเนี่ยเจยึดตาซาเกี่ยหาท่าเนี่ยเจดังเบอร์มันจังเต้เกี่ยเรียนดูบ่ายยามเรียนเตยจุ่มหนุ่ยกาเรียนเตยจุ่มนิ้งกาเกี่ยมันหาท่าเนี่ยประยุทธ์เนี่ยกุนลือเนี่ยมีนมาโจบายเนี่ยดักเนื้อมเปี่ยทันในดักเนื้อมก็จีเนี่ยปกไก่ขังยึดตาซานั่งตะไก่เนี่ยดักเนื้อมไปโปรบไปยังปังไตเนี่ยดักไตยึดตาซายังอัดเจ๋ยแกโอยังแต่เล็กตะกาตามตะเก๊ขังโจบัดสลับไปจีจนสลับตะไดอะไรทั้งอ่ะจังเนี่ยดักเนื้อมนั่งไตจีเนี่ยดักเนื้อมเจ๋ยจึงเก๊สลับจึงเก๊ปกไก่จึงเก๊เนื้อประเทศนั้นก็โดยประเทศนั้นเกเรเนี่ยดักเนื้อมเนี่ยอัดจ่าจึงเก๊สลับจึงเก๊เนี่ยจำเนี่ยอายุโรมันดูจำหนูบ้านฉลาดโรมันบ้านเถอะในกรงสลาเรียนจะเป็นบางเรียนที่อาฉลาดจ้ะจังยังแต่เรียนครูนายเรียนครูนายอะไรเนี่ยอากุยบ้าใบบ้าอากุยบ้าใบใบไม่อากุยบ้าน้ำมือเตี้ยได้จ้ะขยมส้มหนีเย่มือเตี้ยอะไรโจ๊กเสกเดินเยอะนะปมบุญชะกันนี่กูยังแต่จำครูนายนะยังเจี๊ยบจีจนขมายยังเจี๊ยบกระนาบปะสงครูจิตจะบังเจียวมวยยุนจ้ามันจะบังนะบ่ยืนจะบังยุนจังบ่ยืนเหมือนเงือบยุนนั้นวิบันแลนทองจืดจังอนาคตคือยืนบัดบังตะไดอนาคตคือยืนจั่งจังปีตะไดบ่ยืนได้ยืนตลอดคืนเถิดบานฮือฮาเถิดบานก้นใจตัวนี้นำมาริกจ้าอนาคตเราบ่ยืนหรือลี่โดยสายยืนก็จังบอกยุนยุนไม่ได้สอกยุนหายไอ้บันยุนไม่มาโยอำนาจเลยตะไดยืนเนี่ยคือดำใบไอ้ดำใบปุ่มวัวบางโอนเทียบปัดเวียดมีน้ำหนักฮอนไซก็มีน้ำหนักจังมีในมันปั๊มบุ้มวิชการนี่ทั่วอย่างมันจะบังเวียดเนี่ยจะบังเวียดดูลจะบังเวียดดักคือเติร์ดแต่จะบังบังได้หลักที่ไปเชียร์ตับไตเงื้อไส้ต่อว่า you your way to the street we come here for reading long ago เยิ้งเมาเนี่ยคือมกตัวตัวลุยระบายยืนยืนเมาเนี่ยยกสำเร็จระบายยืนบัญชีต้องไปพบเราแตงโมได้แก่อำนาจโบราณเนาะเงบบัญชีสะกมอันระจิตจังประจิตจนเข้าไปพระสำเร็จเนี่ยจำเมื่อตาจุนวิจังหรือก็วิชนะยืนจำเมื่อจุนวิปกรก็ตรอดเอายืนหรือก็อัดนี่ก็วิมินจานะวิอัดอาไปวัดเลยมีมามาบัวตากอตรอพวกวิจังสีดักเอาไปพบโลกดังตากอตรอเจียร์บ่าวพี่กอตรอยืนในจานให้ยืนประดังเวียชเนี่ยจำตักนะกอตรอในเจียร์บ่าวใครไปปรุแผ่นตีในติกรองอยู่ยอกแผ่นตีในยูอันกึบจับจิ้มวยกอตรอเวียกำปองแต่เล็บตะไนบ่าวยืนวีอาไปวัดตากอตรอเลยกำเส้นใจเวียละไปวัดเลยอ่านนิสานะวิ่งซีกรุบบ่อนไล่วิ่งบ่มพลานยังกรุบก่อนไล่ดาวตามรอยเชะอากบจิตอากบไอซีซีดัชมอนจักดิปรู้เจียงมนได้ตาไงนี่ชิบังหนังจอนปั่มมือมันสก้าบ่ชิบังโยนมันชนะเต้ทำไมดัดโต้ป
6ឆ្នាំបើម៉ែមិនច្បាំងជាមួយគណៈបកប្រជាជនទេគឺយើងដាច់ពូជបើខ្មែរដាច់ពូជសូថាប្រើជាមួយខ្មែរទៅអីខ្ញុំចាប់ប្រើហើយខ្ញុំចាប់ប្រើហើយប្រើទៅអីបោះទឹកដីផងអត់ប្រជាជននៅផងប្រើទៅអីណាចែកគ្នាសុំផ្ទះគេនៅទៅសុំប្រទេសគេនៅទៅណងៃស្វាតោះចែកគេចែកសុំទានគេនៅហើយខ្ញុំមិនជឿថាបោះចោលមាសប៉ិនដងទុំបោះចោលបកងបោះចោលអីគេចាបោះចោលពីសាបោះចោលវិឡាបោះចោលប្រាក់ខែខ្ពស់ពោះបោះចោលកូនតារាអាមេរិកទៅជ្រោកធ្វើខ្ញុំថៃណូវេខ្មែរឆ្លាតជាងគេបំផុតគឺជំនឿចិត្តខ្មែរហើយចាអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនកន្លែងនេះហេតុអីបានយើងត្រូវច្បាំងមួយយូនពីព្រោះក៏មំណងរបស់យូនយកទឹកដីខ្មែរគេរៀបចំផែនការអស់ហើយអញ្ចឹងគេຕົកពេលតែបន្តិចទៀតទេគេស៊ីដាច់ទាំងមូលមិនមែនស៊ីតែដាច់តកោះត្រង់ទេបើសិនជាយើងរត់ថ្ងៃនេះវារៀបចំផែនការសាសណាហើយណាមកស៊ីកោះត្រាល់វាចង់ឲ្យយើងមើលតែឃើញតែកោះត្រាល់ធៀបប៉ុតណាស៊ីទាំងមូលមិនស៊ីកោះត្រាល់ទេនេះគឺជារឿងគេហៅថាបីសាច់បន្លំភ្នែកឲ្យយើងចាប់អារម្មណ៍ថាបាត់កោះត្រាល់មួយបាត់ជីដែនមិនមែនទេធៀបប៉ុតបាត់ទាំងអស់បាត់ខ្មែរមិនងើបបាត់ទាំងអស់បាត់ទាំងអស់នឹងមិនមែនជារឿងកោះត្រល់ទេមិនមែនជារឿងដែនសមុទ្រទេមិនមែនជារឿងមកកោព្រំដែនទេអញ្ចឹងបើយើងឈ្នះបានទាំងអស់មិនត្រឹមតែកោះត្រល់ទេកម្ពុជាក្រោមអញ្ចឹងបងប្អូនខ្មែរកម្ពុជាក្រោមបងប្អូនកម្ពុជាក្រោមបងប្អូនទូទាំងពិភពលោកបងប្អូនខ្មែរក្រុមទូទីសហការគ្នាប្រយុទ្ធប្រឆាំងជាមួយយូនពីព្រោះនេះគឺជារឿងជួននឹងខ្មែរមិនមែនជារឿងខ្មែរនឹងខ្មែរទេរឿងជួននឹងខ្មែរបងប្អូនត្រូវចាំអ្នកណាក៏ស្គាល់ដែរតាប៉ែនសវណ្ណចាប់យុត្តរៈគុកនៅជួនហ៎គណៈបព្វជិជនជាខ្មែរមែនទេហេតុអីបានចាប់ដាក់គុកនៅជួនពីព្រោះជួនជាអ្នកបញ្ជាហ៊ុនសែនឲ្យចាប់តាប៉ែនសវណ្ណទៅដាក់គុកនៅជួនជាង10ឆ្នាំបើគ្មាន23ដុល្លារតាប៉ែនសវណ្ណអត់ដោះលែងទេ23ដុល្លារតើតាប៉ែនសវណ្ណចេញពីគុកអញ្ចឹងខ្ញុំសូមជម្រាបដល់បងប្អូនអង្គការថាចាប់ពីពេលនេះតទៅ6ឆ្កាយើងត្រូវទៅយកក្តីជឿចាប់មកវិញយើងត្រូវទៅយកឈាមដែលស្រក់នៅលើខេមរ៉ារបស់យើងយើងត្រូវទៅយកឈាមដែលបងប្អូននៅជីដែនស្រក់ដើម្បីការពារ23ដុល្លារបង្កាត់23ដុល្លារយើងយកឈាមអ្នកទាំងអស់គ្នាមកវិញយើងត្រូវឲ្យវាសងឈាមយើងមកវិញ6ឆ្កាកំតិចយួនឆ្លៀនពេលដេញអាចិនជន់ពេលអាចិនជើងប៉ាអាចិនចប់គុកដែលវាយកមកឆ្លៀនពេលទឹកដីរបស់យើងដេញពួកវាទៅវិញខ្មែរទាំងអស់គ្នាក៏មកតន់គិតរឿងអីមួយគិតតែម្យ៉ាងទេដេញសត្រូវចេញសិនយកទឹកដីមកទាំងវិញបន្តមកកសាងទឹកដីបន្តមកកសាងកូនចៅបន្តមកយើងទាំងអស់គ្នានេះដើរនៅលើច្បាប់រស់នៅលើច្បាប់ញ៉ាំនៅលើច្បាប់កូនចៅទាំងអស់គ្នាត្រូវតែទទួលខុសត្រូវនៅលើច្បាប់ចាប់ពីថ្ងៃនេះតទៅបកូនណាក៏ដោយយើងត្រូវតែតម្រង់ទិសនៅលើច្បាប់ច្បាប់គឺជាវត្ថុគឺជាវត្ថុទឹកដីគ្មានវត្ថុទឹកណាអាចជំនួសច្បាប់បានទេនៅសហរដ្ឋអាមេរិកប្រទេសអាទិនទឹកដីតំណាងរាស្ត្រប្រជាជនអ្នករកស៊ីពាណិជ្ជកម្មពាណិជ្ជករមន្ត្រីរាជការសុទ្ធតែនៅក្នុងច្បាប់ទាំងអស់គ្នាមិនមែននៅស្រុកខ្មែរទេមន្ត្រីរាជការគ្រប់ច្បាប់តែអ្នករកស៊ីធំៗអត់គ្រប់ច្បាប់អានឹងវាខុសផ្ទុយស្រឡះពីលទ្ធិប្រជាធិបតេយ្យអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនពីរឿងមួយថ្ងៃនេះ6មិថុនាហេតុអីបានយើងចាប់អាគុក ICC បានបងប្អូនចង់ដឹងមែនទេប្រកាសជាចង់ដឹងបើមកស្រាប់នេះខ្ញុំមិនចង់ដឹងបងប្អូនអត់ស្រាប់ទេហើយបើមកស្រាប់ខ្ញុំខ្ញុំមិនប្រាប់បងប្អូនក៏មិនចូលស្រាប់ច្រើនម្ល៉េះទេមនុស្សស្រាប់ច្រើនប្រកាសជាអ្នកនិយាយនោះខ្លាំងហើយ6មិថុនាអាគុក ICC ដោឈ្មោះបានដោយសារអី
ដោយសារឡើងនេះ11ថ្ងៃបងប្អូនខ្ញុំសួរយើងកំពុងតែច្បាំងជាមួយអាយុនតបរបស់ប្រជាជនខ្វះត្រៀមអស់ប្រជាជនណាត្រៀមនៅសាំងមិននៅក្នុងបេះដូងណាគាត់ចេញគេតែរស់បានណាអានឹងត្រៀមតបយើងត្រៀមអស់តបសង្គ្រោះជាតិតបពលរដ្ឋខ្មែរត្រៀមអស់សួរថាតបយួនតបហ៊ុនសែនត្រៀមដែរឬទេអេលឺតែត្រៀមឯនេះប្រកាសជាលឺហើយព្រោះបែរជាកលាក់ខែមុនគេចេញសម្បើមដៃណានេះអាតាទាស្ងោចាអាតាសខេងចាអាវងពិសិដ្ឋចាអាតានេះសវឿនចាគឺវាប្រើសំឡេងចាអាកំភ្លៀមអាបោកចាវានិយាយតែមាត់ទេចាមេតាយ៉ាងម៉េចទេចាហើយវាដាក់កូនទាហាននៅតាមប៉ៅប៉ែតបន្តិចទៅចាអាដាក់ទៅកូនទាហាននោះបណ្ដាទៅដើមមកមួយវិជាជនដែរចាហាននោះចាប់មកបំចាប់គុកដៅដល់ចេះកូនទាហានថាចាតាសានតាអាហើយទៅចាប់វិជាជនកូននេះណាណាសានឯងទៅចាប់ខ្លួនឯងទៅហ្នឹងហើយចិត្តបានដូរជាមួយ ICC គាត់ណាអាគុក ICC ហើយដល់ចឹងតែខ្ញុំចង់បងប្រាប់ប្រមុនតបសង្គ្រោះជាតិត្រៀមរួចហើយត្រៀមហោះគ្នាអ្នកណាក៏ត្រៀមទាំងអស់គ្នាត្រៀមប្រមុនមិនច្រាក់ងើបសួរថាតបសត្រូវត្រៀមហ៎អត់ហើយមិនអត់ចាតបកសែនៅទីណាអត់ឃើញអត់ឃើញអត់ឃើញនោះបានអីយ៉ាងម៉េចចាញ់ដាច់បើសិនជាតសែនត្រៀមអាហ្នឹងឲ្យច្បាំងគ្នាបានចុះបើថាណាត្រៀម11ថ្ងៃរៀបអីមកកងពលពេលគេចង់ទៅប្រយុទ្ធនៅអាមេរិកក្រៅគេចង់យកទៅប្រយុទ្ធណាក៏គេសមចាចុះតបសង្គ្រោះជាតិមិនចាប់បាច់សមគេនិយាយក្នុងចិត្តសមនៅគ្នាណាសមនឹងហូតតបតសាញ់គេធ្វើម៉េចទេប្រើកំភ្លើងចាកាត់អាងអីអាវុធនោះប៉ុន្តែឥឡូវដូចអត់ដឹងទៅណាអត់ស្ងាត់ជ្រាបស្ងាត់ជ្រាបចាពីព្រោះហេតុអីចេញក្រៅគេចាប់ពីពពលោកតកោតោចាពីព្រោះប្រតិបត្តិប្រទេសទាំងអស់គ្នាគេថាយ៉ាងម៉េចទេលទ្ធិប្រជាធិបតេយ្យបើឯងណាប៉ះប៉ល់ពលរដ្ឋខ្មែរយើងមិនទុកក្បាលឯងទេខ្ញុំនិយាយកន្លែងនេះមកចូលដល់អាមេរិកបងប្អូនត្រូវចាំណាប្រទេសអាមេរិកគឺជាប្រទេសមេពិភពលោកបងប្អូនដែលលើទួតអាមេរិកមួយចាគឺលោក Patrick Murphy ដែលជាគាត់ចូលថ្មីចាអគ្គកុងស៊ុលនៃអាំបាស៊ីថ្មីនៅក្នុងរាជធានីភ្នំពេញមកពីសហរដ្ឋអាមេរិកហ្នឹងចាមានដែរឃើញដូចគាត់ទេចាពេលដែលគាត់រៀបចំមកប្រទេសខ្មែរចាគឺគេបើករបៀបដូចអតឡាកាសហរដ្ឋអាមេរិកមានតាំងសភាប្រតិភិចាគឺគេសួរគាត់ថាតើគាត់ទៅប្រទេសខ្មែរលើកនេះចាទៅអាចសម្រេចកិច្ចការបានអីខ្លះចាហើយពីព្រោះប្រទេសខ្មែរកំពុងតែមានបញ្ហារឿងលទ្ធិប្រជាធិបតេយ្យដល់ចឹងគាត់និយាយថាម៉េចទេគាត់បដិញ្ញាចិត្តត្រូវតែឲ្យប្រទេសខ្មែរទាំងមូលមានលទ្ធិប្រជាធិបតេយ្យអត់ដែលមានចឹងសោះពីព្រោះនេះគឺជាភារកិច្ចចុងក្រោយរបស់ទូតសម័យ2019នេះអញ្ចឹងគេយកគាត់ទៅសច្ចាបើគាត់ធ្វើមិនបានទេគេដូរគាត់ចេញគេដាក់ទូតមួយទៀតគេថាទៅច្បាំងគេយកអ្នកខ្លាំងចាបើគាត់អាមេរិកគាត់ដូចប្រទេសផ្សេងណាកាលណាយើងនិយាយថាធ្វើមិនបានចាគឺត្រូវដកថយទុកឲ្យអ្នកផ្សេងធ្វើបានចាអាមេរិកគាត់និយាយធ្វើចាអាមេរិកគាត់ President ទាំងអស់និយាយធ្វើមិនដូចខ្មែរទេចានិយាយកុហកនិយាយបោកចាថាការពារទឹកដីការពារសន្តិភាពលក់កោះត្រោតអត់លួចកោះត្រោតស្ពីតបាត់មួយស្ពីអ្វីៗតបាត់អស់លេងចាអាគុក ICC វាបោកទាំងអស់ចាអញ្ចឹងបងប្អូនយល់ទេហេតុអីបានលោក Patrick Murphy សច្ចានៅក្នុងប្រតិភិអាមេរិកាំងនៅក្នុងសភាអាមេរិកាំងហេតុអីបើលោកប្រាស់លោកប្រាស់ Patrick Murphy មិននិយាយចាមិនហ៊ានណាគេដូរអ្នកផ្សេងពីព្រោះនេះគឺជាកន្លែងចុងក្រោយឆាកប្រយុទ្ធក្តៅនេះបងប្អូនត្រូវយល់ខ្ញុំប្រាប់មួយទៀតមួយពិសេសទៀតសូមចូលសាច់រឿងយើងបងប្អូនស្រាប់ខ្ញុំគឺស្រាប់ត្រង់ហ្នឹងឯងចាអូខេពីព្រោះរឿងនេះណាប៉ះពាល់អាមេរិកខ្លាំងហើយដែរមកខ្ញុំថាប៉ះពាល់អាមេរិកខ្លាំងរបបហ៊ុនសែននេះណាខ្ញុំជម្រាបប្រាប់បងប្អូនគឺមើងងាយមើលថោកប្រទេសមហាអំណាចមេពិភពលោកគឺអាមេរិកនេះហើយនៅលើពិភពលោកនេះសំបីតែចិនវាសពអាមេរិកប៉ុណ្ណាក៏ដោយវាមិនហ៊ាននិយាយខ្លាំងហួសហេតុអីវាត្រឹមតែនិយាយអលែរ៉ាប៊ីតឌឺដងអលែរ៉ាប៊ីតនេះចាឌឺដងតិចតួយឯងប៉ុន្តែមិនដែលប្រមាថប្រមាថសពប្រមាថគ្រប់ប្រមាថទាំងប្រេសិដិនអាមេរិកប្រមាថទាំងប្រទេសគេទូទាំងទាំងអស់ប្រមាថឲ្យចឹកទឹកប្រទេសគេជាឃាតករសម្រាប់ខ្មែរទៀតខ្ញុំបាននិយាយហើយនៅលើពិភពលោកនេះណាអ្នកណាក៏ដោយឲ្យតែប្រមាថឲ្យប្រមាថទៀតប្រមាថឲ្យប្រមាថទៀតជាពិសេសអាមេរិកកាំង
អត់នៅយូរទេហេចាខ្ញុំបងប្អូនចាំមើលអាមេរិកាំងគឺថាឃូលចាមានតែឈាមត្រជាក់ណាស់ចង់ចាប់អ្នកឯងដាក់គុកណាគឺថាស្រួលអត់ឲ្យអ្នកឯងដឹងទេស្ងាត់បំផុតស្ងាត់បំផុតគឺអាម៉ាកូចាអូអាម៉ាកូយកមកដាក់ម៉ៃអាមីមួយអើយកមកដាក់ហាវ៉ៃចាយកមកដាក់ហាវ៉ៃមួយចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាចាំណាស់បងប្អូនអាមេរិកកាំងមិនលើកលែងឲ្យហ៊ុនសែនទេនេះហេតុតែមកខ្ញុំនិយាយអញ្ចឹងវាវាក់ចង់ក្រោយឯងចាញ៉ែអស់ហើយនិយាយពីមុនមកក៏និយាយដែរតែថ្ងៃនេះសូមនិយាយបញ្ជាក់ខ្ញុំបានប្រាប់បងប្អូនខ្មែរហើយសាររដ្ឋអាមេរិកនេះណាជាប្រទេសមហាអំណាចលើពិភពលោកណាបើឲ្យអ្នកឯងមើលងាយស្រួលអញ្ចឹងតើវាទៅកាន់កាប់ពិភពលោកបានទេតើធ្វើជាមេពិភពលោកបានទេតើវាអាចធ្វើជាសេដ្ឋកិច្ចលើពិភពលោកបានទេតើវាអាចធ្វើជាស្ដេចអាវុធបានទេស្ដេចចំណេះដឹងតាមបានទេបើគេមើលងាយរបៀបហ្នឹងខ្ញុំមើលងាយអត់អីទេព្រោះខ្ញុំមិនមែនដឹកនាំតែហ៊ុនសែនតំណាងធ្វើខ្លួនជានាយករដ្ឋមន្ត្រីណាបើនាយករដ្ឋមន្ត្រីនេះឯងមើលងាយមើលថោកប្រទេសមហាអំណាចហើយនេះឯងចាំតែតុបកអរទៅបំមើលមិនស្គាចាំមើលមានណាចាក់ខ្លាំងឯងក្រៅពីអាមេរិកចូលចាក់មកទៅស្លាទៅតែស្បាទៅអាគុក ICC នឹងឯងនៅនាំចង្អៀតដីខ្មែរនៅនាំតែចង្រៃខ្មែរអោបទៅណាក៏ទៅទៅអោតែចេញពីប្រទេសខ្មែរប៉ុន្តែខ្ញុំមិនខ្វល់ទេតាសែនដូចភ្លឹមភ្លើងចឹងទៅណាផ្ទុះត្រង់ហ្នឹងប្រកាសគេយកដាក់ខំខាំងអាជើងជាងគេអាចាអាដៃក្រាស់ជាងគេចាពេលហ្នឹងយួនដកថយអាមេរិកលុកដៃយួនដកថយអាមេរិកដកលុកដៃចិនដកថយប្រមោះវិជ្ជាខ្ញុំបានប្រាប់បងប្អូនថាម៉េចងាប់កំតិចយន់ងាប់កំតិចចិនងាប់ចាប់ហ៊ុនសែនទៅដាក់គុក ICC អ្នកណាជាអ្នកចាប់ប្រជាជនក្បាច់ជាណាងាប់ពេលហ្នឹងអាមេរិកចូលចាប់អាមេរិកក៏ថាចាប់ប្រជាជនងាប់អញអត់ចាប់កើតដែរហ្វីលីពីនហេតុអីមិនគេអស់អាម៉ាកូបានហេតុអីពីព្រោះអំណាចពលរដ្ឋ The power of people ងាប់ពេលហ្នឹងអាមេរិកមានឯអាម៉ាកូវាឡើងកប៉ាល់អាមេរិកកាច់ឆ្កូតត្រុយចូលហាវ៉ៃអាម៉ាកូគេយកមកដាក់ហាវ៉ៃអាម៉ាកូសអាម៉ាកូសខ្ញុំហៅអាម៉ាកូបើទៅចាអាម៉ាកូគេយកមកដាក់ហាវ៉ៃអ្នកណាយកអាមេរិកអាមេរិកខ្ញុំកំពុងរស់នៅនេះគឺអាមេរិកអាម៉ាកូអាម៉ាកូអាម៉ាកូកំពុងនៅហាវ៉ៃគឺនៅចាប់គុកនៅហាវ៉ៃអញ្ចឹងអ្នកណាអ្នកណាជាអ្នករុញអាមេរិកចាប់បានគឺអំណាចបរដ្ឋ Power of the people Power of the people អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូន9មេសិកាបដូរឈ្មោះហ៊ុនសែនខ្លាយទៅជាអាគប ICC អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងលោក Patrick Murphy សច្ចាហើយសច្ចាទៀតថ្ងៃនោះបើគាត់មិនហ៊ានសច្ចាទេដូរចោលគេយកអ្នកផ្សេងមកនេះគឺជារឿងច្បាំងបើយកមនុស្សមិនហ៊ានទៅច្បាំងគេមិនឈ្នះអញ្ចឹងគេដឹងហើយតាលោកមកលោក Patrick Murphy គាត់អាចធ្វើបានប៉ុន្តែអាមេរិកគាត់ទេណាអ្នកឲ្យគេឲ្យញ៉ៃសច្ចាដូចខ្ញុំអញ្ចឹងសច្ចាត្រូវតែអនុវត្តខ្ញុំប្រាប់បងប្អូនថាម៉េចខ្ញុំមិនចាក់ចេញពីបងប្អូនមួយវិនាទីគឺបងប្អូនស្គាល់នឹងខ្ញុំគឺអត់ចាក់ចេញមែនអាណាបានខាងមនុស្សទទួលខុសត្រូវខ្ញុំប្រាប់បងប្អូនថាម៉េចខ្ញុំនឹងរកកលឹកឲ្យបងប្អូនខ្លាចខ្លួនទៅជាមនុស្សម្នាក់ដែលអស្ចារ្យជាងមុនខ្ញុំសច្ចាបងប្អូនខ្ញុំទៅរៀនណាសច្ចាឲ្យទៅរៀនសូត្រមិនមែនបាក់ព្រៃឡាស់3ម៉ាត់ចង់ធ្វើមេដឹកនាំ3ម៉ាត់ថាខ្លួនអស្ចារ្យជាតិ3ម៉ាត់ដាក់ប្រមូលលុយគេ stupid so stupid អាកាំងថា so stupid 3ថ្ងៃមិនអាចធ្វើដុកទ័របានទេប្រឡងចាំ3ថ្ងៃគេមិនយកទេគេយក full time class គេយកគេហៅថាយ៉ាងម៉េចទៅរៀនទៅនិយាយ3ម៉ោងឲ្យសាច់ការទាំង3ម៉ោង2ម៉ោងសាច់ការទាំង2ម៉ោង1ម៉ោងសាច់ការទាំង1ម៉ោងមិនមែនបើកព្រៃឡាស់3ម៉ាត់យ៉ាងខ្លីចាប់ដើម3ម៉ាត់ទៀតដែរជេរគេណា my god សត្វតាប្រមូលលុយថាគ្រូអាចារ្យជាតិហ៊ុនសែនណាបែរជា
សំអញគាត់រៀបចំចាគាត់តាំងថ្ងៃនេះប្រមូលគ្នាគាត់ឲ្យចូលសតើមានអីខ្ញុំដឹងតា100អ្នករបស់គាត់ចូលមកឧទាហរណ៍ចឹងណាក្អួតឈាមនឹងខ្ញុំហៅថាអាគុក ICC ហាឡោឡោអាគុក ICC 3ម៉ាត់យ៉ាងខ្លីទៅចុះគុក ICC ចាជាមួយនឹងគេឡើងណាចាគឺឲ្យឯងតតលមកសេរីចាពីព្រោះគូក្បាលគេឡើងវាដាក់គូក្បាលឡើងវាដាក់អើចង់ឲ្យសើចឯងចាអាឡូវខ្ញុំសូមនិយាយមួយទៀតណាមិញបងប្អូនយល់ហើយណាខ្ញុំបញ្ជាក់កន្លែងហ្នឹងមិនតិចទៀតចាំខ្ញុំថយក្រោយវិញចាខ្ញុំបានប្រាប់បងប្អូនហើយប្រមោះវិជ្ជាប្រទេសយើងដូចហ្វីលីពីនចឹងអាម៉ាកូហ្នឹងវាសាហាវវាយងខ្នងវាអំណាចបែកការដោយហ៊ុនសែនប៉ុន្តែអាម៉ាកូនៅក្រាន់បាល់ជាងអ្នកណាគេហ៊ុនសែនព្រោះអាម៉ាកូហ្នឹងចាវាអលក់ទឹកដីចាគ្មានប្រទេសណាឈឺចាប់ជាងយើងទេយើងឈឺចាប់ជាងគេពីព្រោះយើងបាត់បង់ទឹកដីយើងរត់ថ្ងៃខែច្បាំងជាមួយយួនបងប្អូនប្រាប់ភាសាមួយទៅច្បាំងជាមួយយួនបើយើងច្បាំងឈ្នះយួនយើងរស់ស្រួលបើយើងច្បាំងចាញ់យួនគឺយើងចាញ់ចាញ់នេះមិនមែនចាញ់ធម្មតាគឺចាញ់ពាក់បែជើងដើរដូចគ្នាពាក់បែជើងដើររត់ទៅថៃចាអញ្ចឹងកុំពាក់បែជើងដើរគឺប្រយុទ្ធមិនខ្ចីពាក់បែជើងបើយើងមិនខ្ចីពាក់បែជើងមកចាអាម៉ាកូដូចខ្ញុំនិយាយអញ្ចឹងតែអំណាចប្រជាជនងើបចាញ់ទៅចាញ់ទៅអាមេរិកកាំងទាញកប៉ាល់ហោះមួយដឹកអាម៉ាកូសដឹកអាម៉ាកូមកចាហ៊ុនសែនណាចាពេលហ្នឹងលោកផាត្រិកម៉ូហ្វីចេញកប៉ាល់ហោះមួយដឹកហ៊ុនសែនមកដឹកហ៊ុនសែនមកចាថ្ងៃហ្នឹងហ៊ុនសែនមានចម្លើយដ៏ល្អមួយគឺអាកុកអាយស៊ីស៊ីចាអាកុកអាយស៊ីស៊ីតែសែនម្ដងឯងចាអញ្ចឹងអំណាចពលរដ្ឋងើបគឺជាថ្ងៃអាមេរិកកាំងសម្រាប់ចិត្តយកកប៉ាល់ហោះមួយទៅដឹកតែសែនអត់ដឹកកំកៅដែរតសានដឹងទៅខាងណាដែរដល់ចឹងតែអាមេរិកាំងត្រូវតែលុកដៃហើយពីព្រោះអំណាចពលរដ្ឋងើបខ្លាំងពេកអាមេរិកាំងលុកដៃប៉ប់បច្ចេញទឹកកប៉ាល់ហោះមួយមកដឹកតសានទៅបងអានេះជារឿងប៉ាត់ណាខ្ញុំកំពុងនិយាយនេះគឺរៀនពីប្រតិចារចាងាប់ឯងគេឡើងណាទៅចេះគ្រប់មុខណោះចាងេចឡើងវិញគឺជាក្មេងស្រីណាឲ្យចេះគ្រប់មុខមិនអានតមានអ្នកបង្រៀនណាតមានអ្នកបង្រៀនចានឹងឲ្យខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងអញ្ចឹង ICC រងចាំហើយដូរឈ្មោះថ្មីហើយគឺអាគុក ICC អុយណែហ៊ុនសែនថ្ងៃនេះមិនដឹងចុះកើកួតឈាមប៉ុណ្ណាប្រមូលគ្នាមកចេញនឹងខ្ញុំចេញមិនបានលេងតែមួយឈ្មោះហ្នឹងអាអ្នកចេញវាគាត់អុយប៉ាំបានប៉ាំបានណែគួតឈាមតាមច្បោណាវាហូរឈាមតាមច្បោហូរឈាមតាមច្បោចាបងស្រីនិយាយមានគុណភាពល្អណាស់ឡូយមែនឡូហ្សិកមែនពាក្យហ្នឹងឡូហ្សិកមែនអឺល្អមែនទេអ្នកឆ្លាតនិយាយអ្នកល្ងងស៊ីឆ្អឹងអ្នកអីគេអ្នកមេអីយល់កិច្ចឡើងអឺប្រទេសចិនគេតាណូហើយអ៊ំអឺប្រទេសចិនគេតាណូហើយនេះខ្ញុំប្រាប់បងប្អូនណាប្រមូលវាឆ្ងាយខ្ញុំបានប្រាប់ហើយងើបនេះមិនមែនងើបពេលណាទេគឺងើបយកហ៊ុនសែនត្រកុកអាស៊ីពេលណាបរដ្ឋខ្មែរងើបដោយប្រទេសហ្វីលីពីនចឹងគឺលោកម៉ាកូសហ្នឹងត្រាអាមេរិកយកកប៉ាល់ទៅដាក់ហ៊ុនសែនបាយចាម្ដងនេះថាប៉ាអាមេរិកអត់ជីទេចាប៉ាយកមកជីយកដាក់ no អញអត់ចេញបានទេបើអញចេញប្រជាជនអញងាប់ហើយម្ដងនេះហ៊ុនសែនហៅចិនយកកប៉ាល់មកតែបើមិនយកមកទេងាប់ហើយចិនថា no ចាចិនវាថា no ដែរចិនវាជាអង់គ្លេសដែរចាវាអត់ចេះវាអត់ចេះខ្មែរវាជាអង់គ្លេសអាចិនងាយចេះខ្មែរទេចារៀនតស្លាប់ទេក៏វាមិនចេះដែរចាដូនតាយើង20ឆ្នាំហើយនៅប៉ែឡាំទៀតចាតាមអាចិននៃកោកមកនេះចាមិនដឹងជាចិនមកខាងណានេះចាអាចិនកជិវដូចខ្ញុំនេះអស់ពីប្រទេសមកលីងហងចារងឯងគ្មានទៅចិនកជិវនៅស្រុកចិនប្រហែលដាច់ពួយអស់កាត់ជាខ្មែរហើយនៅកាត់ជាខ្មែរចាដល់ចឹងទៅមានអីអាចិនក៏វាមិនព្រមចេញកប៉ះហោះអាយូនក៏មិនព្រមចេញកប៉ះហោះចាតើស្អីថាអុយនៅតិចទៀតបានទេនៅតិចទៀតបានទេចាគឺតែប្រជាប្រដ្ឋខ្មែរងើបសម្បានឯងងើបដល់ណាណែអាតាតាលោកផាត្រីមូត្រីអាទៅលេងហាវ៉ៃសិនទៅលេងហាវ៉ៃសិនចាអត់មានផ្លូវចរើទៅលេងហាវ៉ៃសិនចាតើស្អីនៅតើស្អីតើស្អីមិនកូពីអាម៉ាកូរេអាម៉ាកូរេខ្ញុំបានទីរួចហើយតាចាំមកគេឡើងមាត់តឹបចាពីព្រោះហេតុអីអត់បានបោកលុយគេដល់ចាំមាត់វាតឹបមាត់វាតឹបហ្មងតាសាញ៉ៃនេះសពមនុស្សមកមិនទេតែគួតឈាមស្លាប់ទៅអេក៏មកតន់គួតឈាមស្លាប់11ថ្ងៃទេតាសានរងងំហ្នឹងទៅលេងទៅលេងកោះហាវ៉ៃទៅចា
ក៏ហើយគឺថាបបាក់ណាបងប្អូនហើយចាមានធម្មតាទេចាស្មាតោចាសុទ្ធតែសមត់រត់រួយទេរត់រួយទេរត់រួយទេបន្តមកគេយកទៅកាត់តោ ICC ដាក់ឈ្មោះថាអាកុក ICC ចាសស្រាប់ហើយមើលកើនពីពុបលោកហើយឆ្លាតទៅល្អមើលពើណៃខ្ញុំក៏ឯងចេះនិយាយរឿងម៉ាកូតហើយណែឯងចេះនិយាយដូចខ្ញុំដែរហ្នឹងហើយចាឈួតអីក៏ចេះប្រវត្តិសាស្ត្រស្បើមហើយលេលើមែនលេលើមែនហ្នឹងហើយសម្ដេចភ័យណាស់អើភ័យហើយខ្ញុំបានប្រាប់បងប្អូនហើយ9មិថុនាតបរបស់សង្គ្រោះជាត្រាំត្រៀមទាំងអស់តបប៉ុន្តែត្រៀមនៅណាអត់សោះហើយទៅច្បាំងគ្នាទៅត្រៀមហើយតែសានត្រៀមណាហ៊ានត្រៀមត្រៀមគេចាប់តដល់ទៅដាក់ម៉ៃអាអីម៉ៃអាមីឬក៏ហាវ៉ៃដល់ម៉ាកូអើដល់ over ដល់ហើយបងប្អូនចាអាតាអីនីការ៉ាតនីរីកោណារីណាប៉ាតែមផាណាម៉ាចាអាតាឈ្មោះស្អីគេអឺណារីកាចាអាតាណារីកាហ្នឹងចាយកទៅដាក់ម៉ៃអាមីហ៎អាមេរិកាំងចាប់ដែរអូ my god មកនៅលើពិភពលោកអាមេរិកាំងចាប់ច្រើនអាមីនឡាដិនដាច់កោរបស់អាមេរិកាំងអាសដាប់យកចាប់ប៉ាប់ចំរាអាមេរិកាំងចាអូយអាការវីក៏ដល់ងាត់របស់អាមេរិកាំងហ៎ខ្ញុំអានប្រាប់ហើយពិភពលោកទាំងមូលនេះអាណាក៏ដល់អាណាក៏ដល់ក្បាលវាប្រប៉ាន់ដៃប៉ប៉ុណ្ណាក៏ដល់ភ្នែកវាសើសើមកជាហៀងក្រោយក៏មើងងាយអាមេរិកាំងពេកខ្ញុំបានប្រាប់ហើយថាកុំមើងងាយពិភពលោកខាងពេកអាមេរិកាំងមិនមែនយកមកលេងសើចបានទេអាមេរិកាំងស្ដាច់ business ស្ដាច់អាវុធស្ដាច់ខួរក្បាលចាអ្នកណាបកកែបកាអាមេរិកាំងទិញចូលទាំងអស់ចាតិចច្រឡំតែមកលួចកូពីដល់អាចិនអញ្ចឹងអាមេរិកាំងឥឡូវកំពុងក្តៅរឿងអាចិនវាលួចម៉ែអាលួចហ្មងចាគឺតាអត់ឆ្លាតទេមករៀននៅប្រទេសគេឆ្លាតនៅភ្លើទៀតនៅលួចគេទៀតអ្នកណាថាចិនឆ្លាតចិនវាលួចគេហ្នឹងចាអាមេរិកាំងមកឆ្លាតចិនវិញនៅតែភ្លើត្រៃបើវាឆ្លាតវាមករៀនប៉ុណ្ណឹងមិនចាំមិនលួចគេទៅទៀតហ្នឹងអានេះរៀនអត់បែកព្រោះពួកវាចោលពួកវាចោលហ្មងចាដូចពួកអាយុអញ្ចឹងរៀនមានបែកទេនៅតែសុំលួចគេស៊ីដដែលនៅសុំពាណិជ្ជកម្មគេដដែលចាចំណែកតសែនវិញមកងោះប្រើងោះម៉ែងោះហ្មងចាចេះអាមេរិកាំងចេះអាមេរិកាំងដល់ឲ្យយកកូនមករៀនអាមេរិកាំងអួតថាអាមេរិកាំងល្អភ្លើចាញ៉ៃទៅមុខចាំថយក្រោយទៅមុខ3ម៉ែត្រថយក្រោយ3ម៉ែត្រទៅមក3ចាប់ថយក្រោយ3ចាប់ស្មាតទៅក្បែរហៅអាម៉ូកូនក្បែរហៅអាម៉ូកូនចាអញ្ចឹងខ្ញុំចង់ជម្រាបបងអូនថាចេះនេះហើយពិភពលោកគឺអញ្ចឹងកុំគិតថាមហាអំណាចណែចង់មើងងាយណែចង់មើថោកណែធ្វើបានទាំងអស់តែថ្ងៃមួយអ្នកឯងនឹងស្គាល់ការឈឺចាប់បដូរឲ្យទៅអ្នកឯងវិញអ្នកឯងនឹងបានទទួលលទ្ធផលដែលអ្នកឯងកំពុងមើងាយគេថ្ងៃនោះហើយគឺជាថ្ងៃប្រវត្តិសាស្ត្រប្រាប់ពិភពលោកថាកំមើងងាយអាមេរិកាំងកំប្រមាថអាមេរិកាំងកំមានគំនិតបំផ្លាញអាមេរិកាំងចាំទុកណាពិភពលោករាល់ជនរកាទាំងអស់សឹកកំតិចកំចាត់ដោយសារស្នាដៃអាមេរិកាំងបើអាមេរិកាំងលោកដៃហើយគូលោកដៃដោយផ្លូវច្បាប់ប្រជាជនខ្មែរងើប6វិឆ្កាងើដើម្បីអីគឺដើម្បីឲ្យអាមេរិកាំងចេញទៅចាប់អាកុក ICC បើយើងមិនងើបអាមេរិកាំងមិនអាចពីព្រោះគាត់គឺជាអ្នកច្បាប់អញ្ចឹងហើយតើខ្ញុំនិយាយប្រាំទៅអ្នកនាងកុំមនុស្សប្រជាអ្នកនាងនៅក្មេងណាស់ប្រទេសខ្មែរមិនមែនរបស់អ្នកនាងទេអ្នកនាងគួររៀនតាមឪពុករបស់អ្នកនាងអពុកអ្នកនាងគឺជាមន្ត្រីសិទ្ធិមនុស្សសិទ្ធិមនុស្សបានន័យថាម៉េចបង្រៀនឲ្យប្រជាជនមានសិទ្ធិក្នុងការតវ៉ាមានសិទ្ធិក្នុងការនិយាយស្ដីមានសិទ្ធិដើម្បីការពារខ្លួនឯងមានសិទ្ធិដើម្បីអីដើម្បីកុំឲ្យជនប្រកាមើងងាយមិនមែនបង្រៀនគេអត់សិទ្ធិខ្លួនឯងមានសិទ្ធិអ្នកនាងមិនមើលអពុកអ្នកនាងទេហ៎អ្នកនាងបង្រៀនប្រជាជនតំណាងប្រជាជនបាយជាអ្នកនាងមានសិទ្ធិយើងអត់មានសិទ្ធិនោះគេមិនហៅលទ្ធិប្រជាធិបតេយ្យទេលទ្ធិប្រជាធិបតេយ្យគឺពលរដ្ឋមានសិទ្ធិមិនមែនអ្នកនាងមានសិទ្ធិទេចាំមកខ្ញុំថាអ្នកនាងនៅក្មេងណាអ្នកនាងចាញ់បោកជនប្រកាខ្ញុំមិនខឹងអ្នកនាងទេដោយសារហេតុអីខ្ញុំយល់ពីឪពុករបស់អ្នកនាងឪពុកអ្នកនាងស្មោះត្រង់នឹងជាតិសុខចិត្តជាប់គុកដើម្បីបម្រើប្រជាពលរដ្ឋសុខចិត្តជាប់គុកមិនក្បត់អត្តមគតិរបស់លោកខ្ញុំសូមគោរពលោកកឹមសុខាដែលលះបង់នៅក្នុងគុកលះបង់សេរីភាពដើម្បីជនជាតិខ្មែរតើអ្នកនាងជាកូន
ធ្វើបញ្ច្រាស់មន្ត្រីសិទ្ធិមនុស្សឪពុករបស់នាងតែខ្ញុំនិយាយម្ដងទៀតអ្នកនាងត្រូវចាំខ្ញុំគេឡើងមិនខឹងអ្នកនាងដោយសារខ្ញុំយល់ឪពុករបស់អ្នកនាងតែខ្ញុំក៏មិនអាចជួយអ្នកនាងបានដែរលទ្ធិប្រជាធិបតេយ្យអត់មានអ្នកណាជួយអ្នកណាបានទេអត់មានឡើងតាមជើងខោទេអ្នកនាងត្រូវតែកសាងស្នាដៃកសាងក្រេឌីតកសាងអ្វីៗដល់ខ្លួនឯងអត់មានតំណែងឪពុកឲ្យកូនអានឹងគេមិនហើយលទ្ធិប្រជាធិបតេយ្យទេចែកុំមនីអ្នកនាងត្រូវចាំណាបើអ្នកនាងចង់ធ្វើការបម្រើប្រទេសជាតិចង់ធ្វើជាអ្នកតំណាងប្រជាជាតិអ្នកនាងត្រូវតែចេះបម្រើបំពេញតួនាទីគឺដើរតាមពលរដ្ឋហើយអ្នកនាងបង្រៀនសិទ្ធិមនុស្សឲ្យពលរដ្ឋគឺពលរដ្ឋជាអ្នកមានសិទ្ធិមិនមែនអ្នកនាងមានសិទ្ធិទេបង្រៀនប្រជាជនមានសិទ្ធិបើជាគាត់មានសិទ្ធិវិញវាបញ្ច្រាស់គ្នាចាវាបញ្ច្រាស់នឹងលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យប្រជាជនមានសិទ្ធិកុំមិននេះរដ្ឋអំណាចមានសិទ្ធិតសាយមានសិទ្ធិយើងអត់សិទ្ធិអ្នកនាងកំលោជាបង្រៀនយើងវាតែជាយើងអត់សិទ្ធិគាត់មានសិទ្ធិហេអ្នកនាងអាជាស្ត្រីដូចនាងខ្ញុំដែរតាចុះហេតុឲ្យគាត់បញ្ច្រាស់គ្នាស្វាមកតែខ្ញុំនិយាយនេះខ្ញុំយកយល់ដោយសារអ្នកនាងគឺជាកូនលោកកឹមសុខាលោកកឹមសុខាលះបង់ច្រើនណាស់ចាខ្ញុំជឿជាក់ថាអ្នកនាងនឹងរៀនសូត្របន្តទៀតពីលោកប្រធានកឹមសុខាលោកគឺជាមន្ត្រីសិទ្ធិមនុស្សខ្ញុំជឿជាក់ថាលោកច្បាស់លាស់ណាស់ខាងសិទ្ធិមនុស្សបង្រៀនខ្មែរមានសិទ្ធិមនុស្សឲ្យមានសិទ្ធិក្នុងការតវ៉ាមិនមែនអ្នកនាងឯងម្នាក់ឯងទៅទេអាមេរិកកាំងងើបអ្នកឯងងើបម្នាក់ឯងស្មាតោសអាមេរិកកាំងគេមិនងើបទេបោរដ្ឋខ្មែរ16លានអ្នកងើបអាមេរិកកាំងមកចាក់អាគុក ICC ទៅបាត់ណែអ្នកនាងមើលម៉ាកោសម៉ាកោសហើយឲ្យបានអាមេរិកកាំងចាប់ទៅហ៎ពីព្រោះ power power of people បានឯអំណាចបោរដ្ឋងើបបើមនុស្សម្នាក់ងើបអត់ទៅចាប់ទេអាមេរិកកាំងនោះអ្នកនាងឃើញគាត់ចេញចូលចេញចូលនៅប្រទេសគេគាត់រៀនសូត្រនៅប្រទេសគេប៉ុន្តែមិនដឹងបាច់មកខួរក្បាលគាត់ចេះទៅកម្មកុម្មុយនីសចាកុម្មុយនីសអ្នកតំណាងធំប៉ុន្តែប្រជាជនអត់បានការប៉ុន្តែលទ្ធិប្រជាធិបតេយ្យអត់ទេពលរដ្ឋអំណាចរបស់ពលរដ្ឋចេះគាត់បង្រៀនយើងយូរយូរសិទ្ធិយើងអត់មានទៅមានសិទ្ធិគាត់ណាដោយតែសែនសតហ្មងចាអូយខ្ញុំនិយាយតាមត្រង់សំណោះសគាត់នោះសំណោះមិនដឹងជាធ្វើម៉េចទេចាមានតែបន់អីគេបន់លឺវាចាសាសងតាម Facebook ទៅចោះក្នុងនាមជាជនជាតិខ្មែរដូចគ្នាក្នុងនាមគាត់ជាកូនរបស់លោកកឹមសុខាចាយើងក៏ជាបងប្អូនដូចតែគ្នាដែរណាបងប្អូនចាមេត្តាកុំជេរគាត់អីណាចាមេត្តាចោះនេះខ្ញុំសូមមេត្តាឲ្យមេត្តាទៀតចាម្ដងនេះខ្ញុំសូមបញ្ជាក់ត្រង់នេះបងប្អូនយល់ណាមិញខ្ញុំនិយាយឥឡូវខ្ញុំនិយាយខ្លីចោះខ្ញុំវារៀបរាប់ឲ្យ9មិថុនាហេតុអីបានយើងងើដូចខ្ញុំនិយាយចឹងអំណាចពលរដ្ឋបញ្ជាអាមេរិកកាំងបានអាមេរិកកាំងគាត់ដូចឲ្យយើងរត់តបងប្អូនដែលឮរត់ប្រណាំងហ៎ចារត់ប្រណាំងហុចតែដៃចឹងចាអានោះតមិនអត់ប៉ាច់ចាប៉ាច់អានោះទៅចាប៉ាច់អានោះទៅប៉ាច់អានោះទៅបបរដ្ឋខ្មែរមិនមកប៉ះដៃអាមេរិកកាំងទេអាមេរិកកាំងមកទៅហ៎អញ្ចឹងបើជាជនខ្មែរគាត់ត្រូវងើបងើបប៉ាច់អាមេរិកកាំងប៉ះដៃទៅបាត់ទៅចាក់ខ្សែបានដូចម៉ាកោអញ្ចឹងបរដ្ឋហ្វីលីពីនងើបងើបងើបមកអាមេរិកកាំងប៉ះដៃប៉ះចាក់បានពីព្រោះអាមេរិកកាំងគាត់បំរើពលរដ្ឋគាត់មេពិភពលោកគាត់មេអន្តរជាតិគាត់ស្ដាច់សេដ្ឋកិច្ចស្ដាច់អាវុធស្ដាច់ខួរក្បាលប៉ុន្តែគាត់មិនដែលនិយាយថាខ្ញុំមានដំណើរជាងគេដោយអ្នកនាងកំមណូអ្នកនាងកំមណូអត់មានអីទេអាមេរិកកាំងម៉ែអាធំស្ដេចសេដ្ឋកិច្ចតែអាមេរិកកាំងមិនដែលប្រាភាសាថាខ្ញុំធំជាងគេខ្ញុំធំជាងគេគាត់អាចនិយាយចឹងទេគាត់ថាពលរដ្ឋធំជាងគេពលរដ្ឋជាអ្នកសម្រេចចិត្តសិទ្ធិរបស់ពលរដ្ឋណែបើខុសគ្នាត្រង់ហ្នឹងអញ្ចឹងអាមេរិកកាំងគាត់ជួយយើងបានលុះតើយើងមកប៉ះដៃគាត់សិនងើបផាក់អាមេរិកកាំងទៅចាប់តសែបានចាប់ម៉ាកូចាប់នីការ៉ាកូចាអាប្រទេសនោះអានីអីគេនីកាអីគេណែអាតានៅប៉ាណាម៉ាចាចេះតែភ្លេចទៅចាចាប់អាតានោះមួយអាប៊ីនឡាឌីនអាសដាមហ៊ុនសែនអាគេអាការ៉ាវីនៅលើពិភពលោកនេះអាម៉ាដារ៉ូតិចទៀតចិត្តស្ងោមួនអានោះអានោះគេចិត្តដុតតែដុតតិចតិចចាវាចិត្តអរ៉ូមកហ្នឹងវាចិត្តអរ៉ូមកដុតតែដុតតែអញ្ចឹងកតាខ្ញុំមើលមិញយូយូដូចជាអាណិតមិញមិនដឹងគេចាក់ឆ្នាំឈ្កួតអាម៉ានមកចូលហើយណាអាមេរិកកាំងហ្នឹងមានគេចាក់ឆ្នាំឈ្កួតដែរណាអាមេរិកកាំងហ្នឹង
นี่ยมีอัตราจำนวนเจ็ดสิบแปดไหมอัตราจากตักโดงเนาะเป็ดก็คอมเรียนเป็ดดังไม่ไหวประคายมาชั้นสามสิบหมื่นดอลลาร์ดับชั้นใบเรียนดอลลาร์ฮะคือเธอการตัดใบชั้นเธอตัดดับชั้นจ้ะคือกัดบานติงเวลามวยมาเรียนดอลลาร์สอนลุยติงอร่อยโรจีฮะมีนาคิจังโจกุกฮะคอมเรียนจังกับจังโจกุกหลงงงคลายยะป่าเพลือนี่นามเลยกังอะด็อกเตอร์เห็นแต่สลับมั้ยบ่มจับกุกเลยอนาคตจีสะรอยรอยอนาคตในสะวิลาอนาคตในสะเตรอบลินติจอกุกหลงงงแม่นอีอาละงือดับจัดนี่ไว้จ้ะวิ่งแม่นได้ไปขายจักเกสลับจังบุก30,000ดอลลาร์เจ๋งบ้านอเมริกันอะกําทาไล่5ลิ้น100ลิ้นก็บอกเจ๋งนะอดบ้านเป้จบักคือจบนะมีนาเกถือในเตวิลาติจอกุกหลงงงไงเอ๋นั่นไงអញនិយាយមើលតែខ្ញុំនៅស្រុកយូនអញនិយាយមើលខ្ញុំនៅស្រុកអារបបចង្រៃយោអាកុក ICC នេះអញសួរខ្ញុំសិនខ្ញុំបកការរត់ថ្ងៃខ្ញុំនៅទីណា I'm in United States I'm in United States I'm live in California I say every day and every day every time and every time I never forget what I say what I live ah my goodness that's so stupid នឹងឯងនៅស្រុកអាមេរិកចាក់ថ្នាំគេឈួតនឹងតែប្រយ័ត្នចាប់កុកបើទៅនឹងឯងដុកទ័រខំរៀនចង់ងាប់ប្រយ័ត្នដោយសារអីខ្លាចកុកហើយខ្លាចកុកដែរចាអនឡាញសិននឹងចូលកុកទៀតហ៎ចាអានេះល្ងងខ្លៅចឹងយកអាល្ងងល្ងងមកតតលមួយខ្ញុំចាអាយកំភៃបើមកវិជ្ជានេះអាឈាមអាឈាមអីគេអាកុក ICC បំណងកាត់ចិត្តបានជោគជ័យហ៎ចាបំណងកាត់ចិត្តបានជោគជ័យចូលសាច់នឹងមួយទៀតខ្ញុំបាននិយាយប្រាប់បងប្អូនខ្មែរទាំងអស់ហើយពិភពលោកនេះ it is change អាមេរិកសម័យថ្មីគឺជាអាមេរិកកំពូលឆ្លាតបងប្អូននឹងសហរដ្ឋអាមេរិកអ្នកណាក៏ដូចតាអាមេរិកក្រអាមេរិកជាពាក់លុយគេអាមេរិកមិនមានចំណេះបាត់ប្រកាសរហូតដល់ថ្ងៃនេះអាមេរិកដួលនៅរហូតដល់ថ្ងៃអាវុធរបស់អាមេរិកចាញ់គេមែនទេរហូតដល់ថ្ងៃនេះបញ្ញារបស់អាមេរិកដួលមែនទេនៅលើពិភពលោកអ្នកណាក្រៅរត់មករៀនអាមេរិករឿងអីខ្ញុំឲ្យកូនខ្មែរទាំងអស់មិនឲ្យមករៀនអាមេរិកមិនចាំមកខ្ញុំថាទី1ត្រូវតែឲ្យជំនឿចិត្តខ្មែរទាំងអស់កម្មករកសិករកម្មកររោងចក្រកម្មករសំណង់កូនកសិករកូនអ្នករស់ស៊ីកូនស្តុកអាណាទាំងអស់កូនកម្មករនៅថៃត្រូវតែមករៀនអាមេរិកទីនេះគឺជាបញ្ហាប៉ិតពីព្រោះពិភពលោកនេះគឺជាស្ដេចគ្រប់គ្រងរបស់អាមេរិកអញ្ចឹងអ្នកដែលនិយាយថាអាមេរិកក្រអាមេរិកល្ងងអាមេរិកធ្លាក់នេះគេហៅថាយ៉ាងម៉េចអាមេរិកគាត់គឺស្ដេចពិភពលោកគាត់មិនចូលចិត្តអួតទេពីព្រោះគេគឺស្ដេចពិភពលោកគ្រប់គ្រងពិភពលោកតែគេយកច្បាប់មកប្រើតែចាំណាពាក្យថាអាមេរិកមួយចាំណាជាពិសេសសម័យនេះអ្នកណាក្រោយមើងងាយអាមេរិកគឺមានន័យថាកំបុតក្បាលចាកំបុតក្បាលអញ្ចឹងចាំហើយបងប្អូនចាំមើលទៅ9មិថុនាជនជាតិខ្មែរងើបគឺជាថ្ងៃបដូរឈ្មោះហ៊ុនសែនទៅជាអាកុក ICC ចាអូម្ដងនេះតាសែនម្ដងនេះយូនហើយយូនជួយផងមិនមើលឆ្នាំមិនមើលឆ្នាំយូនដែរអឺជួយមកនេះខែហាញវាខ្លាំងពេកវាហួសអញជួយណាអញជួយហើយបានប៉ិនអញជួយហាញទៅអញងាប់បាត់ទឹកដីអញយូនដែរអញអាចជួយហើយបានទេហ្នឹងកូនហាញវាធំហ្មងប៉ុន្តែប្រជាជនអញមិនធំជាងហែងហែងគឺជាអាគុក ICC ប្រៀបមិនបាននឹងប្រជាជនអញម្នាក់ផងនេះអញប្រាប់ហែងណាមុខហែងនេះណាខុសក្បាលរបស់ហែងនេះមិនស្មើជនជាតិអញម្នាក់ផងអាយុនឹងមើងងាយសោះមកចាដល់អញ្ចឹងរត់តាចិនចាមិនមែនឆ្នាំបងប្អូនកាលអាចិនសោះបងប្អូនអាចិនគេថាបងប្អូនទៅសែនចាដល់ពេលនោះតាជួយផងជួយផងអាស៊ីជីងពេញយើងគឺជាបងប្អូនក្នុងអនាគតអាស៊ីជីងពេញតាអញចិនហែងខ្មែរអាបងប្អូនមួយហែងហ្នឹងអានេះខ្មៅកងឹតអញចោះស្គុកមិនថាអញបងប្អូនមួយវាអោថ្ងៃមុនអញចង់ស៊ីហែងអញចេះថាបងប្អូនទៅហែងមិនមើលទេបងប្អូនត្រង់ណាអាឈាមត្រង់ណាបងមួយខ្លះមួយសោះលេលើមែនហ្នឹងលេលើដល់ចាស់ហេមិននិយាយចាំថ្ងៃមុនខំជួយអញច្រើនអោហែងជួយអញអញជួយហែងប៉ុន្តែថ្ងៃនេះអញជួយហែងបានហែងទៅចូលគុកសិនទៅហែងមិនមើលដានូនជីទេនេះអញជួយវាបានអញឲ្យវាចូលគុកដែរតាខៀវសំបត់ហើយមិនទៅមើលទេណាអញជួយវាបានអញឲ្យវាចូលគុកទៅណឹងហើយអានឹងហៅអីគេហៅថាដល់ពេលវេលាហើយអ្នកណាក៏ជួយមិនបានដែរហេអាតានូនជីអាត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 ាខៀវសំបត់ជួយចិនដល់ចុងក្រោយចិនឲ្យចូលគុកហេធម្មតាទេ
cứ về tập bắn năng ấy bị phục lâu đi về phải pro hả sao ác chân về nơi cao mà mày căng ác chân về nơi cao mà mày căng bà chân về nơi mày căng bây giờ chui rồi đấy phơ mệt sao mai này chấm dỗ bao bồn ác chân về nơi cao mà mày căng ác chân về nơi cao mà mày căng dương chỉ nên mày đang ngâm tẹt tông à tẹt tông ác chân tẹt tông ác chân bà con chỉ tẹt tông mày căng ấy là ngông khai ác mày đang ngâm chào mà xếp mày chào đó thằng mày đang ngâm thầy tiết hạ cục ICC sao năng ấy tại tẹt tông ác chân vì mày lấy xếp mà mày khó đâu thì dương này sao chân ô năng dương mày khó cái này sao mà này lứ nhâm con sai ông nạt thông á nè ông nạt thông á sao ta hãy tẹt tông ác nạt thông à chân à chút à nó chua kê lắm dạ nâng ấy khi nhau môn xanh ông nạc thơm á khi mẹ nạc bác nhau má này chẳng lẽ cái bà bán đánh bà nạc thôi bà không xanh bán xoài tẹt tông nạc à dùn à phở à nó kê bật tật cho mong ngọt bà đây lần dạ chè út bạp kê chè khả kê bị phốp lông này nè nạc có đơn à dùn là ham à chân là ham à mày căng bật tật cho mong ngọt bà to khả nìa lê lờ ra mắt nâng ông nạc ở chá nâng xưa ta sang trung chiết tẹt tông nạc kê ปิดพบโลกทั้งมูลอเมริกันออสเตรเลียจังจังสังกูจิตครั้งหรือฮุนซานครั้งนั่งไงความน่ะเมื่อดังจากสังกูจิตครั้งไงจังจังจะบังมือเยอะเลยโยไอ้มาจังโยไปจีจังขมายมาจังโยตอบมาจังตอบนั่งระบาดแต่ไซไนตอบกับจังรู้อะไรตอบกับจังจิกกับป่าฮอตอะไรไหนตอบกับจังไอ้คนกันเตอร์เรียนอเมริกันไหนไม่ใจเก๋โยจีบตะกาปีไปตีมันฟัดเอาแต่ไหนอันนั้นเตอร์เรียนอเมริกันจะโกลกกองเต๋อโกลกแต่เฮียนนั่งไงกัดไม่กัดเหม็นมันเอาไรนั่งไงไปสับยืนสับอยู่นู้นไปบานซีวีหนีไงนี่อ้อยเดินมึงนั่งหายปากไก่ซีอ้อยจะจับปุกมาลองสามมุกไอ้ยางถูทองมาลองกองแต่ตายยางถูทองมาลองเอาโกนไอ้ทนอยู่ดำใจมาลองนะนั่งไงอ้อครั้งเอาแบบมือละนั่งไงจังมาสาวยิ่งสบายบองบุญเขี้ยมันปลาบองบุญหายนั่นเลยไปพบลงในปลายประหายจนจิตขมายตัวจำนะนี่คือจิตสมัยเหม็นเล็ดนี่ไงจนจิตขมายกรบสต๊อปอ่ะนะบองโอนเนี่ยลุ่ยไตรบองโอนกับปงแต่สับนิ่งชมนี่จ้ะคือบองโอนจิตกับปงกับเธอการรงจักจ้ะบองโอนจิตกามกอสำนองบองโอนกับปงกับเธอการในสระไทยบองโอนจะจำนะบองโอนวิชกามุกมันระบาดบองโอนปลายปลูทั้งอ่ะจ้ะบองโอนแต่ออกคืนนี้นั่งคลายแต่จิตอปุกมาในระบาดด็อกเตอร์ได้ตัวเรียนในสหรัฐอเมริกาเมนเรียนในขมายเรียนในอเมริกันไปปรามอเมริกันจำตัวยืนจ้านะจังชมส้มจุ่มรีบดาวบองโอนเนี่ยลุ่ยไตรถึงอ่ะกับปงสับนิ่งชมเปล่าเนี่ยจ้ะบำมุ่งวิชการมุกมัดบองโอนที่เนี่ยลุ่ยไตรนี่คล้ายเตอร์จีเนี่ยได้เมียนมุกมัดสสารจีลานเล็กซ่าจีแม็กซ์เดชจ้ะจีอีเก้แรงรูเวอร์เมียนไอ้ป้าแรงรูเวอร์เนาะจ้ะเวลามาได้ด้วยชกุดจ้ะแรงรูเวอร์ประมาณหมื่นล้านดับปีหมื่นดับหมื่นล้านมาพันหมื่นชกุดไหมมาได้คนปนในอเมริกันอันนั้นเพลินนะนี่จ้ะแม่ปนมองจ้ะล้านแกประมาณหมื่นดอลลาร์จังปนแกครั้งนะใบปอนบุญปอนปรามปอนไอ้นี่ปนเปะกระดาษปนเท่าประมาณหมื่นปนประมาณหมื่นเฮ้ยสี่ปนแบบปนนังไห้มาตัดในตะกรอละห้ามติดในเหมือนตรีเดชการกรอละห้ามในตะเนตรูลกรูลุกประยองติดจะมากระกรอเมนบอกบอกนะอันกรอเมนวัยประคายติดอันงอนไอ้สีตะมีนาเกอักรูซาตะไซน์ลูกซ้ำซีบ้านหนีไห้ปนมาเวชการจับกรูซาตะไซน์เนาะยึดตะกุกไอซี